Chum rệp xua lục srei nền cả nhà, ở con lục nẹt đại bản bác sạp cam thi po đam miến là bảo vi shu barang antara chít RFE, nơi pil ní mong pram pi dục. Cam thi po đam miến nơi rít Monica. គណៈបកសង្គ្រោះជាតិប្រកាសបន្តចរចានិងដាក់សំណើបង្កើតគណៈកម្មការចម្រុះកែតម្រង់ការបោះឆ្នោតរដ្ឋាភិបាលបង្កើនសមាជិកក្រុមការងារដោះស្រាយបាតុកម្មនិងកោតកម្ម WWF ថាផ្សោតទន្លេមេគង្គនឹងផុតពូជប្រសិនបើវារីអគ្គិសនីដនសាហុងឡាវសាងសង់លោកស្រីយីងឡាក់និយាយថាខ្ញុំជាមនុស្សស្អាតស្អំមិនជំពាក់វែកវិននឹងរឿងពុករលួយនោះទេអារ៉ាប៊ីសាអូឌីតបានយល់ព្រមផ្ដល់សិទ្ធិបន្ថែមឲ្យអ្នកបម្រើជនជាតិឥណ្ឌូនេស៊ី RFI ទីបំផុតទៅគណៈបកសង្គ្រោះជាតិបានដំណើរការវេទិកាជួបជុំសកម្មជននៅទីរួមខេត្តកំពង់ឆ្នាំងនារសៀលថ្ងៃប្រហ័សទី20 កុម្ភៈនេះដោយគ្មានការរារាំងឬរំខានអ្វីឡើយបន្ទាប់ពីពិធីជួបជុំជាង2ម៉ោងលោកកម្មសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានប្រកាសលុបចោលសេចក្តីព្រមានហើយបន្តឲ្យក្រុមការងារគណៈបកសង្គ្រោះជាតិជួបចរចាបន្តជាមួយក្រុមការងារគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិក៏បានបញ្ជូនសំណើបង្កើតគណៈកម្មការចម្រុះកែតម្រង់ការបោះឆ្នោតដែលមានសមាជិកម្ខាង7រូបលីមេងហួររាយការណ៍បន្ទាប់ពីប្រមានថាជប់ចូលរួមតុចរចាបើសិនជាគណៈបកប្រជាជនកម្ពុជាបន្តរំខានវេទិកាជួបជុំរបស់គណៈបកសង្គ្រោះជាតិតាមបណ្ដាខេត្តទៀតនោះគឺវេទិកាជួបជុំសកម្មជនអ្នកគាំទ្រនៅទីរួមខេត្តកំពង់ឆ្នាំងក្រោមវត្តមានលោកសំរងស៊ីនិងលោកកឹមសុខាកាលពីរសៀលថ្ងៃ20 កុម្ភៈបានប្រព្រឹត្តទៅដោយរលូនចប់ចុងចប់ដើមលោកសំរងស៊ីនិងលោកកឹមសុខាបានថ្លែងពីជំហរនិងគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិក្នុងពេលចរចាជាមួយគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី18 កុម្ភៈនោះគឺគណៈបកសង្គ្រោះជាតិនៅតែបន្តឲ្យមានការកែតម្រង់ការបោះឆ្នោតនិងទាមទារបោះឆ្នោតមុនអាណត្តិជាដើមលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានឲ្យដឹងនៅក្រៅពេលបញ្ចប់វេទិកាជួបជុំសកម្មជននៅទីរួមខេត្តកំពង់ឆ្នាំងថាលោកនិងលោកសំរងស៊ីនឹងបន្តចុះតាមបណ្ដាខេត្តជាច្រើនទៀតដើម្បីជួបសកម្មជនពន្យល់ពីគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិជាមួយគ្នានោះលោកកឹមសុខាក៏បានគូបញ្ជាក់ថាគណៈបកសង្គ្រោះជាតិក៏នឹងបន្តចរចាជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីឈានទៅកែតម្រង់ការបោះឆ្នោតកំណែតម្រង់ការបោះឆ្នោតដែលក្រុមការងារចម្រុះគណៈបកជាប់ឆ្នោតទាំងពីរបានព្រមព្រៀងកាលពីថ្ងៃ18 កុម្ភៈដើម្បីបង្កើតគណៈកម្មការចម្រុះរួមដែលមានសមាជិកភាពស្មើគ្នារវាងគណៈបកដែលមានអាសនៈក្នុងរដ្ឋសភាលោកកឹមសុខាបញ្ជាក់ថាគណៈបកសង្គ្រោះជាតិតាមរយៈលោកសុនឆៃប្រធានក្រុមការងារចរចាក៏បានបញ្ជូនសំណើរួចហើយទៅកាន់គណៈបកប្រជាជនកម្ពុជាដើម្បីបង្កើតគណៈកម្មការចម្រុះកែតម្រង់ការបោះឆ្នោតដោយមានសមាជិកភាពស្មើគ្នាគឺម្ខាង7រូបគណៈបកប្រជាជនកម្ពុជាបានទទួលយកសំណើនោះនិងកំពុងពិនិត្យហើយដាក់ឆ្លងមេដឹកនាំកម្ពុជាប្រធានក្រុមចរចារបស់គណៈបកប្រជាជនកម្ពុជាលោកព្រំសុខាបានសម្ដែងក្តីរីករាយហើយថាមានតែការចរចាទេទើបអាចដោះស្រាយបញ្ហានយោបាយរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនកម្ពុជាក៏ចង់បានបរិយាកាសល្អក្នុងពេលចរចានិងបើកទ្វារចរចាជានិច្ចជាមួយគណៈបកសង្គ្រោះជាតិប៉ុន្តែលោកព្រំសុខាបញ្ជាក់នៅថ្ងៃប្រហ័សថាក្រុមការងារទាំងពីរមិនទាន់កំណត់ថ្ងៃជួបចរចាជាថ្មីទេក៏ប៉ុន្តែគណៈបកទាំងពីរបានធ្វើការជាច្រើនរួមគ្នាដើម្បីឈានទៅបង្កើតគណៈកម្មការចម្រុះសម្រាប់ការកែតម្រង់ការបោះឆ្នោតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនឹងរៀបចំកិច្ចប្រជុំមួយជាមួយតំណាងគណៈបកនយោបាយនិងអង្គការមិនមែនរដ្ឋាភិបាលនៅថ្ងៃទី21 ខែកុម្ភៈស្អែកនេះនាម៉ោង 10 ព្រឹកនៅទីស្តីការកោជបជាកិច្ចប្រជុំដើម្បីពិភាក្សាពីដំណើរការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី2ឆ្នាំ2014កិច្ចប្រជុំនោះនឹងផ្ដោតសំខាន់លើការចុះបញ្ជីគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតនិងបេក្ខជនឈរឈ្មោះការចុះឈ្មោះអ្នកសង្កេតការបោះឆ្នោតនៅកោជបនឹងការចុះឈ្មោះតំណាងគណៈបកនយោបាយនៅក្នុងពិធីបិទមហាសន្និបាតរបស់ក្រសួងមហាផ្ទៃនាល្ងាចថ្ងៃប្រហ័សនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ជាថ្មីទៀតថាការបើកប្រាក់ខែជូនមន្ត្រីរាជការស៊ីវិលនិងប្រដាប់អាវុធមិនត្រូវយឺតពេលទៀតឡើយពោលគឺប្រាក់ខែត្រូវតែបើកនៅរាល់ដំណាច់ខែជាដាច់ខាតប្រមុខរដ្ឋាភិបាលក៏បានអំពាវនាវឲ្យមន្ត្រីទាំងអស់បម្រើសេវាជូនប្រជាពលរដ្ឋឲ្យបានល្អសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកនាយរដ្ឋមន្ត្រីវាគ្មានអីលំបាកទេបើសិនជាយើងមានការស្មោះត្រង់ពិតប្រាកដចង់បម្រើប្រជាជនពិតប្រាកដជួយដោះស្រាយបញ្ហាពិតប្រាកដបើសិនជាប្រជាជនសុំសាលារៀនសុំមន្ទីរពេទ្យសុំបន្លាយទឹកសុំផ្លូវថ្នល់សុំស្អីអាហ្នឹងវាត្រូវការពេលវេលាវាត្រូវការការវិនិយោគដោយថវិការបស់ជាតិ
ប៉ុន្តែរឿងសេវាសាធារណៈនេះវាអត់មានត្រូវការឲ្យអាដាមលោកជំទាវអស់លោកស្រីចេញដើមទុនយកទ្រព្យសម្បត្តិពីផ្ទះយកទៅឲ្យគាត់ទេណាអត់ទេវាទាមទារនៅតែសេចក្តីស្មោះត្រង់ថាយើងបម្រើប្រជាជនពិតប្រាកដតែប៉ុណ្ណោះរឿងដូចជាបញ្ហាអត្រានុកូលដ្ឋានរឿងស្អីវាអត់ត្រូវការចំណាយដើមទុនឲ្យអស់លោកទៅលុយពីកន្លែងមួយទៅកន្លែងមួយដើម្បីទៅដោះស្រាយបញ្ហាឯណាអត់ផងអីអាសភៅគ្រួសារអាស្អីហ្នឹងវាអត់មានត្រូវការអីទាំងអស់អានឹងរាប់ចេញតាហើយបើសិនជាមានការកំណត់ថ្លៃសេវាគឺយកតែប៉ុណ្្នឹងបានហើយអរគុណប៉ែនបូណាដែលបានរៀបចំប្រសាសន៍របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនអ្នកភូមិបូរីកេឡាប្រមាណជា60នាក់នៅរសៀលថ្ងៃប្រហ័ននេះបានជួបជុំគ្នានៅបរិវេណព្រះអង្គដង្ការនាំគ្នាទៅអុជធូបទៀននិងយកដីបូរីកេឡាទៅដាក់បណ្ដាសាដល់អាជ្ញាធរនិងម្ចាស់ដីដែលបានប្រើអំពើហិង្សាបង្កឲ្យមានមនុស្សរបួសកាលពីថ្ងៃទី14កុម្ភៈលោកពេជ្រលឹមខួនតំណាងអ្នកភូមិបូរីកេឡាបានប្រាប់វិទ្យុបារាំងថានេះគឺជារឿងដែលក្រុមអ្នកភូមិយល់ថាអយុត្តិធម៌ហើយអ្នកភូមិខ្វះការជួយពីអាជ្ញាធរដូច្នេះទើបធ្វើពិធីព្រះពុទ្ធសាសនានេះវិញយ៉ាងណាក៏ដោយនៅរសៀលនេះមិនមានការរារាំងពីអាជ្ញាធរមានសមត្ថកិច្ចនោះទេលោកពេជ្រលឹមខួននិយាយថាគ្រាន់តែមានការឃ្លាំមើលពីអាជ្ញាធរប៉ូលីសនៅជុំវិញបរិវេណប្រារព្ធពិធីតែប៉ុណ្ណោះទាក់ទងទៅនឹងការដោះស្រាយបញ្ហាបាតកម្មកោតកម្មលោកនាយរដ្ឋមន្ត្រីហ៊ុនសែនទើបតែចុះហត្ថលេខាតែងតាំងសមាជិកថ្មីនៃគណៈកម្មការដោះស្រាយកោតកម្មនិងបាតកម្មនៅតាមគ្រប់មុខសញ្ញាដែលមានសមាជិកជិត50នាក់ដោយមិនទាន់រាប់បញ្ចូលអភិបាលខេត្តដែលជាសមាជិកផងទេការកែសម្រួលសមាជិកថ្មីនៃយន្តការដោះស្រាយបញ្ហាបាតកម្មកោតកម្មនេះបានកើតឡើងស្របពេលដែលក្រសួងមហាផ្ទៃទើបតែចេញរបាយការណ៍ដែលក៏សម្គាល់ថាបាតកម្មនិងកោតកម្មបានបង្កហានិភ័យដល់សន្តិសុខសម្រាប់ធ្នាប់សាធារណៈនិងប៉ះពាល់ដល់សេដ្ឋកិច្ចជាតិប៉ែនបូណារាយការណ៍សមាជិកថ្មីនៃគណៈកម្មការដោះស្រាយបាតុកម្មនិងកោតកម្មគ្រប់មុខសញ្ញាមានរហូតដល់48នាក់ដោយមិនទាន់រាប់បញ្ចូលអភិបាលខេត្តនីមួយៗដែលជាសមាជិកផងនោះទេនេះបើយោងតាមសេចក្តីសម្រេចរបស់រដ្ឋាភិបាលចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃ19កុម្ភៈគណៈកម្មការនេះមានលោកអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាប្រធាននិងអមដោយអនុប្រធាន13នាក់ទៀតក្នុងនោះមានទាំងអគ្គស្នងការនគរបាលជាតិអគ្គមេបញ្ជាការកងទ័ពមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសអភិបាលរាជធានីភ្នំពេញនិងរដ្ឋលេខាធិការមួយចំនួនទៀតលោកហ៊ុនម៉ាណែតកូនប្រុសលោកនាយករដ្ឋមន្ត្រីនិងជាមេបញ្ជាការកងកម្លាំងពិសេសប្រឆាំងភេរវកម្មក៏មាននៅក្នុងសមាជិកភាពនោះដែរសេចក្តីសម្រេចតែងតាំងសមាជិកភាពដោះស្រាយបញ្ហាបាតុកម្មនិងកោតកម្មដ៏ច្រើនសន្ធឹកសន្ធាប់នេះបានកើតឡើងស្របពេលដែលក្រសួងមហាផ្ទៃទើបតែចេញរបាយការណ៍ដែលបង្ហាញថាក្នុងឆ្នាំ2013មានបាតុកម្មកោតកម្មនិងការតវ៉ាផ្សេងៗទៀតនៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាចំនួន842លើកបើយោងតាមក្រសួងមហាផ្ទៃបាតុកម្មកោតកម្មដែលដឹកនាំដោយគណៈបក្សសង្គ្រោះជាតិសហជីពនិងសមាគមមួយចំនួនបានបង្កឲ្យមានហានិភ័យដល់សន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាជននិងសេដ្ឋកិច្ចជាតិទំនងជាហេតុផលនេះហើយបានជាអាជ្ញាធររដ្ឋាភិបាលហាមមិនឲ្យមានការជួបជុំធ្វើបាតុកម្មទៀតឡើយចាប់តាំងពីដើមខែមករាមកការហាមឃាត់និងការបំបែកជាបន្តបន្ទាប់ដល់ក្រុមអ្នកជួបជុំសម្ដែងមតិបានទទួលរងការរិះគន់យ៉ាងខ្លាំងថារដ្ឋាភិបាលកម្ពុជាកំពុងបំបិទសិទ្ធិសេរីភាពសម្ដែងមតិលោកសួនប៊ុនស័កប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាបានហៅបំរាមរបស់រដ្ឋាភិបាលថាជាការរំលោភដោយផ្ទាល់របស់រដ្ឋទៅលើគោលការណ៍ធម្មនុញ្ញទៅលើច្បាប់ជាតិអន្តរជាតិស្តីពីការជួបជុំសម្ដែងមតិដោយសន្តិវិធីយ៉ាងណាក៏ដោយគេនៅរងចាំមើលថាតើគណៈកម្មការដោះស្រាយបញ្ហាបាតុកម្មនិងកោតកម្មដែលប្រមូលផ្ដុំដោយមន្ត្រីមានអំណាចធំៗទាំងនោះអាចដោះស្រាយបញ្ហាបានដោយប្រសិទ្ធភាពកម្រិតណាអង្គជំនុំជម្រះសាលាដំបងនៃសាលាក្តីខ្មែរក្រហមទើបតែបានចាត់តាំងគ្រូពេទ្យជំនាញ3រូបកាលពីថ្ងៃទី17កុម្ភៈដើម្បីឲ្យពិនិត្យនិងវាយតម្លៃសុខភាពរបស់លោកនួនជានិងខៀវសំផនជនជាប់ចោទក្នុងសំណុំរឿង002គ្រូពេទ្យជំនាញដែលជាមានជនជាតិញូហ្សេឡង់មួយរូបសង្ហបុរីមួយរូបនិងខ្មែរមួយរូបនឹងផ្ដើមការត្រួតពិនិត្យសុខភាពជនជាប់ចោទទាំងពីរនៅថ្ងៃទី24និងថ្ងៃទី25ខែមីនាខាងមុខនេះបើយោងតាមលោកដឹមសវណ្ណរមប្រធានផ្នែកកិច្ចការសាធារណៈរបស់សាលាក្តី
កខ្មែរក្រហមរបាយការណ៍វិតម្លៃអំពីសុខភាពផ្លូវកាយនិងបញ្ញាស្មារតីរបស់នួនជានិងខៀវសំផននឹងត្រូវតុលាការយកធ្វើជាមូលដ្ឋានដើម្បីសម្រេចថាតើជនជាប់ចោទទាំងពីរមានកាយសម្បទាគ្រប់គ្រាន់ក្នុងការចូលរួមសវនកម្មសំណុំរឿង002វគ្គទី2ដែរឬយ៉ាងណាសត្វផ្សោតទន្លេមេគង្គនឹងរងការគំរាមកំហែងប្រសិនបើទំនប់វារីអគ្គិសនីដនសាហុងរបស់ប្រទេសឡាវត្រូវសាងសង់ឡើងយ៉ាងពិតប្រាកដនោះនេះគឺជាការព្រមានរបស់អង្គការមូលនិធិសកលសម្រាប់ការអភិរក្សធម្មជាតិ WWF នៅក្នុងសន្និសីទសារព័ត៌មានមួយនៅព្រឹកថ្ងៃប្រហ័សទី20កុម្ភៈនេះអង្គការនេះអះអាងថាសត្វផ្សោតទន្លេមេគង្គដែលបច្ចុប្បន្នមានចំនួន85ក្បាលនោះនឹងឈានទៅរកការផុតពូជដោយសារតែទំនប់វារីអគ្គិសនីដនសាហុងរបស់ប្រទេសឡាវប្រតិដារាយការណ៍ពិស្ដាការសាងសង់ទំនប់វារីអគ្គិសនីដនសាហុងរបស់ប្រទេសឡាវគឺនៅត្រង់ច្រកមួយដែលស្ថិតនៅខ្សែទឹកខាងលើចំពីលើតំបន់សត្វផ្សោតរស់នៅការសាងសង់ទំនប់ដនសាហុងនេះអាចនឹងពន្លឿនដល់ការបាត់បង់សត្វផ្សោតពីទន្លេមេគង្គនេះជាការអះអាងរបស់លោកឈិតសំអាតនាយកអង្គការមូលនិធិសកលសម្រាប់ការអភិរក្សធម្មជាតិ WWF ដែលបានថ្លែងក្នុងសន្និសីទកាសែតនៅក្នុងសន្តាគារសាន់វេនៅព្រឹកថ្ងៃទី20កុម្ភៈនេះមិនត្រឹមតែប៉ុណ្ណោះទំនប់វារីអគ្គិសនីដនសាហុងនេះនឹងធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់ប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយដងទន្លេមេគង្គជាក់ស្ដែងលោកសុកស៊ីមដែលជាប្រជាពលរដ្ឋរស់នៅក្បែរតំបន់សត្វផ្សោតរស់នៅក្នុងខេត្តក្រចេះបានលើកឡើងថាបច្ចុប្បន្នប្រជាជននៅក្នុងតំបន់នោះពឹងអាស្រ័យការធ្វើនេសាទត្រីក្នុងទន្លេមេគង្គហើយជាពិសេសពួកគាត់អាចរកប្រាក់ចំណូលបានបន្ថែមទៀតពីភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលធ្វើដំណើរមកពីចម្ងាយដើម្បីមកទស្សនាសត្វផ្សោតនៅក្នុងខេត្តក្រចេះលោកបញ្ជាក់ថាប្រសិនបើទំនប់នោះត្រូវបានសាងសង់នោះលំហូរទឹកនឹងមិនទៀងទាត់ហើយធ្វើឲ្យមានផលប៉ះពាល់ដល់ការរស់នៅរបស់សត្វផ្សោតនិងត្រីដែលជាប្រភពប្រាក់ចំណូលដ៏សំខាន់របស់ប្រជាពលរដ្ឋលោកឈិតសំអាតបានសំណូមពរដល់រដ្ឋាភិបាលកម្ពុជាធ្វើការស្នើសុំឲ្យមានការផ្អាកការសាងសង់ទំនប់ដនសាហុងនៅក្នុងឱកាសជំនួបកំពូលរវាងប្រមុខរដ្ឋក្នុងក្របខ័ណ្ឌនៃគណៈកម្មការទន្លេមេគង្គនាខែមេសាខាងមុខនេះរបាយការណ៍របស់អង្គការមូលនិធិសកលសម្រាប់ការអភិរក្សធម្មជាតិ WWF បានបង្ហាញថាបច្ចុប្បន្នសត្វផ្សោតទន្លេមេគង្គគឺជាប្រភេទសត្វដែលទទួលរងការគំរាមកំហែងជិតផុតពូជបំផុតហើយចំនួនរបស់វាបានធ្លាក់ចុះនៅប្រមាណជា85ក្បាលប៉ុណ្ណោះដែលកំពុងតែរស់នៅក្នុងទីជម្រកតាមបណ្ដោយដងទន្លេមេគង្គមានចម្ងាយ190គីឡូម៉ែត្រនៅចន្លោះភាគខាងត្បូងប្រទេសឡាវនិងភាគឦសាននៃប្រទេសកម្ពុជាគូបញ្ជាក់ថាគម្រោងទំនប់វារីអគ្គិសនីដនសាហុងមានថាមពល260មេហ្គាវ៉ាត់មានទីតាំងនៅត្រង់ច្រកហួរសាហុងស្ថិតនៅចន្លោះកោះដនសាហុងនិងកោះដនសាដាមក្នុងខេត្តចម្ប៉ាសាក់ប្រទេសឡាវដែលស្ថិតនៅលើដងទន្លេមេគង្គផ្នែកខាងលើនៃប្រទេសកម្ពុជានិងវៀតណាមទំនប់វារីអគ្គិសនីដនសាហុងមានចម្ងាយប្រមាណជា1គីឡូម៉ែត្រប៉ុណ្ណោះពីតំបន់ជម្រកសត្វផ្សោតទន្លេមេគង្គហើយទំនប់នេះនឹងគ្រោងសាងសង់នៅក្នុងឆ្នាំ2014នេះកម្មវិធីឡជីវឧស្ម័នជាតិដែលជាកម្មវិធីជាតិរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនឹងប្រារព្ធពិធីសម្ដែងសម្ដារជាមួយកសិករម្ចាស់ឡនិងអបអរសាទរឡជីវឧស្ម័នទី20000នៅថ្ងៃទី24កុម្ភៈខាងមុខនេះក្នុងខេត្តស្វាយរៀងកម្មវិធីឡជីវឧស្ម័នជាតិត្រូវបានបង្កើតឡើងចាប់តាំងពីឆ្នាំ2006ហើយបានទទួលការគាំទ្រពីកសិករក្នុងខេត្តគោលដៅចំនួន12ដែលមានដូចជាខេត្តកំពង់ចាមកណ្ដាលស្វាយរៀងតាកែវកំពង់ស្ពឺកំពង់ឆ្នាំងកំពតកែបព្រៃវែងសៀមរាបពោធិ៍សាត់និងខេត្តកំពង់ធំចាប់តាំងពីឆ្នាំ2006រហូតមកដល់បច្ចុប្បន្នឡជីវឧស្ម័នត្រូវបានសាងសង់ឡើងចំនួនជាង20000ឡហើយឡជីវឧស្ម័ននេះត្រូវបានបង្កើតឡើងដើម្បីលើកស្ទួយការធ្វើកសិកម្មសរីរាង្គការកាត់បន្ថយការប្រើប្រាស់ជីគីមីនិងថ្នាំពុលនិងជំរុញវិស័យឡឧស្ម័ននៅក្នុងការអភិវឌ្ឍប្រព័ន្ធកសិកម្មចម្រុះយើងប្រាំព័ត៌មានអន្តរជាតិដោយនិយាយពីប្រទេសថៃនៅថ្ងៃប្រហ័សទី20កុម្ភៈនេះលោកស្រីនាយករដ្ឋមន្ត្រីថៃយេងឡាក់បានចេញមុខប្រកាសធានាថាលោកស្រីជាមនុស្សស្អាតស្អំមិនជំពាក់វៈវឹននឹងអំពើពុករលួយទេការថ្លែងរបស់លោកស្រីយេងឡាក់ពេលនេះបានធ្វើឡើងបន្ទាប់ពីគណៈកម្មការប្រឆាំងអំពើពុករលួយបានប្រកាសចោទប្រកាន់លោកស្រីពីបទធ្វេសប្រហែសនៅក្នុងកម្មវិធីផ្ដល់ជំនួយឧបត្ថម្ភដល់ប្រជាកសិករគណៈកម្មការប្រឆាំងអំពើពុករលួយបានកោះហៅលោកស្រីយេងឡាក់ឲ្យចូលស្ដាប់បទចោទប្រកាន់នេះនៅថ្ងៃទី27កុម្ភៈខាងមុខតែលោកស្រីបានអំពាវនាវដល់គណៈកម្មការមួយនេះកុំឲ្យប្រញាប់ប្រញាប់ខ្លាំងពេកព្រោះវាអាចផ្ដល់ចំណេញដល់ក្រុមដែលចង់រំលំលោកស្រីចេញពីអំណាចគួចគុណធីរ៉ាជួនព័ត៌មានពិស្ដា
ចិត្ត4 ខែកន្លងមកហើយដែលលោកស្រីនាយករដ្ឋមន្ត្រីថៃយីងឡាក់កំពុងបន្តប្រឈមមុខនឹងក្បួនបាតកម្មរបស់បាតកោអាវលឿងដែលទាមទារឲ្យលោកស្រីចុះចេញពីតំណែងទន្ទឹមគ្នានេះលោកស្រីយីងឡាក់ក៏កំពុងប្រឈមមុខនឹងការចោទប្រកាន់របស់គណៈកម្មការប្រឆាំងអំពើពុករលួយដែរតែនៅថ្ងៃនេះលោកស្រីយីងឡាក់បានចេញមុខជំរះបញ្ជីជាមួយគណៈកម្មការនេះដោយបានសារភាពជាថ្មីម្ដងទៀតថាលោកស្រីជាមនុស្សស្អាតស្អំមិនមានជាប់ពាក់ព័ន្ធនឹងរឿងពុករលួយដោយការចោទប្រកាន់នោះទេទោះបីជាខ្ញុំត្រូវប្រឈមមុខនឹងការចោទប្រកាន់ពីបទឧក្រិដ្ឋនិងទទួលការគំរាមកំហែងដកចេញពីអំណាចដោយដែលមនុស្សមួយក្រុមចង់បានក៏ដោយក៏ខ្ញុំបានត្រៀមខ្លួនរួចជាស្រេចដើម្បីចូលខ្លួនចោលបំភ្លឺនេះជាការថ្លែងរបស់លោកស្រីយីងឡាក់នៅក្នុងទំព័រ Facebook របស់ខ្លួនទន្ទឹមគ្នានេះលោកស្រីនាយករដ្ឋមន្ត្រីថៃក៏បានអំពាវនាវឲ្យគណៈកម្មការកុំប្រញាប់ប្រញាប់ចេញផ្សាយសាលក្រមរបស់ខ្លួនដែលនឹងផ្ដល់ផលចំណេញដល់ក្រុមដែលចង់ផ្ដួលរំលំរដ្ឋាភិបាលមួយវិញទៀតលោកស្រីយីងឡាក់ក៏បានកត់សម្គាល់ឃើញថាពាក្យបណ្ដឹងស្រដៀងគ្នានេះក៏ធ្លាប់បានប្រឆាំងនឹងរដ្ឋាភិបាលមុនដែរតែមកទល់ពេលនេះកំពុងបន្តស្ថិតក្នុងដំណាក់កាលនៃការស៊ើបអង្កេតប៉ុណ្ណោះគួររំលឹកជូនថាក្នុងសប្តាហ៍នេះគណៈកម្មការប្រឆាំងអំពើពុករលួយបានចោទប្រកាន់លោកស្រីយីងឡាក់ពីបទធ្វេសប្រហែសនៅក្នុងកម្មវិធីផ្ដល់ជំនួយឧបត្ថម្ភដល់ប្រជាកសិករយោងតាមគណៈកម្មការកម្មវិធីរបស់រដ្ឋាភិបាលក្នុងការផ្ដល់ជំនួយឧបត្ថម្ភដល់ប្រជាកសិករតាមរយៈការជួយទិញអង្ករពីប្រជាជនក្នុងតម្លៃថ្លៃជាងតម្លៃទីផ្សារជាង 50% នោះបានជំរុញឲ្យមានកំណើនអំពើពុករលួយនិងបានធ្វើឲ្យរដ្ឋខាតបង់ថវិការាប់ពាន់លានដុល្លារព្រមទាំងបានធ្វើឲ្យថៃបាត់បង់ឈ្មោះជាប្រទេសទី1នាំអង្ករចេញក្នុងโลกទៀតផងជាមួយគ្នានេះអង្ករដែលរដ្ឋាភិបាលបានទិញស្តុកទុកចំនួនជាង18លានតោនក៏មិនអាចលក់ចេញដែរដោយសារតែមានតម្លៃថ្លៃខ្ពស់ជ្រុលពេកថ្មីនេះនឹងចំពេលដែលពួកអាវលឿងកំពុងបន្តធ្វើបាតកម្មទាមទារឲ្យលោកស្រីយីងឡាក់ចុះចេញពីតំណែងក្រមប្រជាកសិករក៏បាននាំគ្នាធ្វើបាតកម្មទាមទារឲ្យលោកស្រីយីងឡាក់បង់ប្រាក់តាមពាក្យសន្យាដែលពួកគេនៅមិនទាន់បានទទួលជាង2ឆ្នាំមកហើយយ៉ាងណាក៏ដោយលោកស្រីយីងឡាក់ត្រូវបានគណៈកម្មការប្រឆាំងអំពើពុករលួយក៏ហៅឲ្យចូលស្ដាប់បទចោទប្រកាន់នៅថ្ងៃទី27កុម្ភៈខាងមុខដំណើរការតាមនីតិវិធីច្បាប់នេះនឹងអាចធ្វើឲ្យលោកស្រីយីងឡាក់ឃ្លាតចេញពីតំណែងនាយករដ្ឋមន្ត្រីចំណែកនិយាយពីការតវ៉ានៅអ៊ុយក្រែនវិញនាថ្ងៃប្រហ័សនេះយ៉ាងហោចណាស់អ្នកតវ៉ា25នាក់បានស្លាប់នៅក្នុងការប៉ះទង្គិចគ្នារវាងក្រុមបាតុករប្រឆាំងរដ្ឋាភិបាលរាប់ពាន់នាក់ជាមួយនឹងក្រុមប៉ូលីសបង្ក្រាបកុបកម្មនៅទីក្រុងគៀវប្រទេសអ៊ុយក្រែននេះបើយោងតាមការឲ្យដឹងពីអ្នកឆ្លងឆ្លើយព័ត៌មានទីភ្នាក់ងារព័ត៌មានបារាំង AFP ដែលស្ថិតនៅក្នុងហេតុការណ៍នោះយ៉ាងហោចណាស់សាកសពបាតុករចំនួន10បានបង្ហាញថាត្រូវស្លាប់ដោយសារគ្រាប់កាំភ្លើងនៅខាងក្រៅសន្តាគារ Kozaski នៅជាប់កណ្ដាលទីលានឯករាជ្យក្នុងទីក្រុងគ្រីនៅក្នុងទីក្រុងគៀវខណៈសាកសព7ផ្សេងទៀតបានរកឃើញនៅសន្តាគារអ៊ុយក្រែនដែលនៅទល់មុខបន្ទាយក្រុមបាតុករបន្តិចទៀតនេះយើងនឹងងាកមកលម្អិតអំពីបញ្ហាក្នុងប្រទេសអ៊ុយក្រែនដោយយើងមានអន្តរាគមន៍ពីឈៀមបុប្ផាប្រទេសឥណ្ឌូនេស៊ីនិងអារ៉ាប់សាអូឌីតទើបបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយដែលនឹងអនុញ្ញាតឲ្យអ្នកបម្រើតាមផ្ទះជាជនជាតិឥណ្ឌូនេស៊ីទទួលបានសិទ្ធិបន្ថែមទៀតកិច្ចព្រមព្រៀងនេះបានធ្វើឡើងក្រោយពីមានស្ត្រីជនជាតិឥណ្ឌូនេស៊ីជាច្រើនបានសម្ដែងការមិនសប្បាយចិត្តចំពោះលក្ខខណ្ឌការងារដ៏លំបាករបស់ពួកគេក្នុងនាមជាអ្នកបម្រើនៅតាមគ្រួសារអារ៉ាប៊ីសាអូឌីតពិសេសការបំពានលើរាងកាយការចាប់រំលោភផ្លូវភេទការមិនឲ្យហូបគ្រប់គ្រាន់និងការយកលិខិតឆ្លងដែនទុកជាដើមយើងស្ដាប់គួយគុណធីរ៉ាគឺសំណុំរឿងនេះហើយដែលបានធ្វើឲ្យរដ្ឋាភិបាលទីក្រុងយ៉ាកាតានិងទីក្រុងរីយ៉ាតមើលមុខគ្នាមិនសូវចំតាំងពីជាង4ឆ្នាំកន្លងមកជាង4ឆ្នាំដែលរដ្ឋាភិបាលឥណ្ឌូនេស៊ីបានចាត់វិធានការផ្ទាល់ខ្លួនតាមរយៈកាត់បន្ថយការបញ្ជូនប្រជាជនខ្លួនឲ្យទៅធ្វើការនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតដូច្នេះឃើញថាកិច្ចព្រមព្រៀងដែលទីក្រុងយ៉ាកាតាបានទទួលពីទីក្រុងរីយ៉ាតនៅពេលនេះពិតជាជោគជ័យមួយមិនអាចប្រកែកបានបន្ទាប់ពីឥណ្ឌូនេស៊ីបានដាក់គំនាបលើអារ៉ាប៊ីសាអូឌីតអស់រយៈពេលជាង4ឆ្នាំកន្លងមកអ្វីដែលរដ្ឋាភិបាលឥណ្ឌូនេស៊ីបានទាមទារពីរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតជាអាទិភាពនោះគឺការគោរពសិទ្ធិពលករឥណ្ឌូនេស៊ីទូទៅពិសេសស្ត្រីបម្រើនៅតាមផ្ទះដែលត្រូវបានគេមើលឃើញថាជាអ្នកដែលបានទទួលរងការធ្វើបាបជិះជាន់ច្រើនជាងគេពីសំណាក់ម្ចាស់ផ្ទះកាលពី3ឆ្នាំមុនរដ្ឋាភិបាលទីក្រុងយ៉ាកាតាបានកម្រិតការបញ្ជូនស្ត្រីអ្នកបម្រើទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីត
ជាមួយនឹងកិច្ចព្រមព្រៀងនេះម្ចាស់ផ្ទះដែលជួលអ្នកបម្រើជនជាតិឥណ្ឌូនេស៊ីត្រូវតែគោរពសិទ្ធិអ្នកបម្រើខ្លួនដោយមិនត្រូវយកលិខិតឆ្លងដែនទុកផ្ដល់ប្រាក់ខែសមរម្យនិងទៀងទាត់ផ្ដល់ថ្ងៃឈប់សម្រាកប្រចាំខែព្រមទាំងពេលឈប់សម្រាកចំនួន1ខែរៀងរាល់2ឆ្នាំម្ដងជាថ្នូរត្រឡប់វិញស្ត្រីអ្នកបម្រើត្រូវតែរៀនសូត្រសាសនាអ៊ីស្លាមគួររំលឹកជូនថាតាំងពីថ្ងៃទី4វិច្ឆិកាមករដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតបានបណ្ដេញពលករបរទេសខុសច្បាប់ចំនួនជិត1.5 លាននាក់ចេញពីទឹកដីខ្លួនក្នុងនោះមានជនជាតិអាហ្វ្រិកស្រីលង្កាឥណ្ឌានិងជនជាតិប៉ាគីស្ថានសប្តាហ៍ថ្ងៃនេះយុទ្ធនាការបណ្ដេញជនអន្តោប្រវេសន៍ខុសច្បាប់ក៏កំពុងបន្តមាននៅទូទាំងប្រទេសអារ៉ាប៊ីសាអូឌីតយើងបញ្ចប់ព័ត៌មានអន្តរជាតិដែលនិយាយពីកិច្ចប្រជុំនុយក្លេអ៊ែរអ៊ីរ៉ង់តាមការដឹងពីមន្ត្រីប្រធានគោលនយោបាយការបរទេសសហភាពអឺរ៉ុបលោកស្រី Catherine Ashton បាននិយាយនៅថ្ងៃប្រហ័ននេះថាការជួបពិភាក្សាពីកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់រវាងអ្នកដឹកនាំនយោបាយអ៊ីរ៉ង់និងប្រទេសមហាអំណាចទាំង6នឹងធ្វើឡើងនៅថ្ងៃទី17ខែមីនាខាងមុខនៅទីក្រុងវីយ៉ាណាជាមួយគ្នានោះដែរមន្ត្រីការបរទេសអ៊ីរ៉ង់លោក Javad Zarif ក៏បាននិយាយនៅថ្ងៃប្រហ័ននេះដែរថាអ៊ីរ៉ង់យល់ព្រមរួចរាល់ហើយថានឹងបើកកិច្ចប្រជុំពិភាក្សាលើប្រធានបទកម្មវិធីនុយក្លេអ៊ែរដែលឥតលាក់លៀមជាមួយនឹងបណ្ដាប្រទេសមហាអំណាចទាំង6នៅខែក្រោយវិទ្យុបារាំង AIV ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំដោយស្រីសុភ័ក្រនៅថ្ងៃនេះសុភ័ក្របានជួបសម្ភាសជាមួយលោកសួនប៊ុនស័កប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់ក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំដោយឈៀងបុប្ផាដែលនឹងអធិប្បាយអំពីវិបត្តិនយោបាយនៅប្រទេសអ៊ុយក្រែនបន្ទាប់មកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយការបស់សុនមេសាដែលនិយាយអំពីពលរដ្ឋខ្មែរច្រើនឡើងផ្ដើមដាំដំណាំតាមបច្ចេកវិទ្យាទំនើបថ្មីដែលមានឈ្មោះថា Hydroponic និងនៅចំបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសារៀបចំជូនដោយហែលសម្បត្តិភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃប្រហ័ននេះគឺលោកសួនប៊ុនស័កប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់ក្នុងទិវាពិភពលោកដើម្បីយុត្តិធម៌សង្គមថ្ងៃទី20កុម្ភៈឆ្នាំ2007ដល់2014លោកសួនប៊ុនស័កបានរៀបរាប់ពីអត្ថន័យនៃទិវាយុត្តិធម៌សង្គមក្នុងបរិបទកម្ពុជាបញ្ហាក្តៅគគុកនៅកម្ពុជាគឺអយុត្តិធម៌នៃការកាន់កាប់ដីធ្លីដែលបានបង្ហាញគម្លាតយ៉ាងសម្បើមលោកបានការរំលឹកដល់រដ្ឋាភិបាលកម្ពុជាថាត្រូវបែងចែកភោគផលសេដ្ឋកិច្ចនិងស្វែងរកយុត្តិធម៌ជូនដល់ពលរដ្ឋនីមួយៗយ៉ាងហោចណាស់ឲ្យពលរដ្ឋអាចរស់នៅបានក្នុងកម្រិតមូលដ្ឋានមួយសមស្របក្នុងឋានៈជាមនុស្សសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងស្រីសុភ័ក្រនិងលោកសួនប៊ុនស័កដូចតទៅជំរាបសួរលោកសួនប៊ុនស័កប្រធានលេខាធិការដ្ឋាននៃគណៈកម្មការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ច្រាក់អរគុណដែលលោកបានអញ្ជើញមកដល់បន្ទប់ផ្សាយនិងផ្ដល់បទសម្ភាសន៍ជាមួយនឹងវិទ្យុបារាំងអន្តរជាតិ RFE លោកប៊ុនស័កនៅថ្ងៃទី20កុម្ភៈឆ្នាំនេះគឺជាទិវាយុត្តិធម៌សង្គមពិភពលោកឬហៅម្យ៉ាងទៀតថាទិវាពិភពលោកដើម្បីយុត្តិធម៌សង្គមលើកទី7បើគិតពីឆ្នាំ2007រហូតដល់ឆ្នាំ2014បើតាមការប្រកាសរបស់លោកកាលពីថ្ងៃម្សិលមិញនៅព្រឹកនេះនឹងមានយុវជនមួយក្រុមដែលនឹងប្រមូលផ្ដុំគ្នានៅទីលានប្រជាធិបតេយ្យក្រុងភ្នំពេញនាម៉ោង8ព្រឹកដើម្បីអបអរនិងរំលឹកទិវានេះតែពេលវេលាមកដល់បែរជាមិនឃើញមានពិធីអ្វីឡើយនៅទីលានប្រជាធិបតេយ្យតើអ្វីនៅពីក្រោយការខកខានទាំងនេះលោកប៊ុនស័កសូមអរគុណតាមពិតទៅគឺមានក្រុមយុវជនមួយក្រុមតូចបានរៀបចំអបអរសាទររំលឹកថ្ងៃនេះដែរនៅទីលានប្រជាធិបតេយ្យប៉ុន្មានច្រើនទេប្រហែលជា4-10នាក់តែប៉ុណ្ណឹងក៏ប៉ុន្តែតាមខ្ញុំដឹងច្បាស់គឺក្រុមយុវជនអស់ហ្នឹងបានប្រារព្ធពិធីហ្នឹងនៅកន្លែងហ្នឹងក៏ប៉ុន្តែត្រូវបានទទួលរងនឹងការបំបែកពីអាជ្ញាធររដ្ឋបាលភ្នំពេញទៅវិញដូច្នេះក៏ការប្រារព្ធពិធីហ្នឹងក៏ខកខានមិនបានធ្វើនៅទីលានប្រជាធិបតេយ្យក៏ប៉ុន្តែព័ត៌មានចុងក្រោយគឺក្រុមយុវជននេះបានទៅប្រារព្ធពិធីនេះនៅ
មុខស្នងការការិយាល័យឧត្តមស្នងការអង្គការសហជាតិទទួលបន្ទុកខាងសិទ្ធិមនុស្សទៅវិញបាទ បើខ្ញុំមិនច្រឡំទេអធិវាពិភពលោកដើម្បីយុត្តិធម៌សង្គមនេះត្រូវបានមហាសន្និបាតអង្គការសហជីវជាតិរៀបចំឡើងហើយអនុម័តដើម្បីគោលបំណងធ្វើការលើកស្ទួយយុត្តិធម៌សង្គមនៅលើពិភពលោកសម្រាប់ប្រទេសកម្ពុជាអ្វីដែលជាអត្ថន័យនៃទិវាពិភពលោកដើម្បីយុត្តិធម៌សង្គម តាមពិតទៅទិវាយុត្តិធម៌សង្គមអន្តរជាតិនេះគឺជាទិវាដែលបង្កើតឡើងដោយសមាគមនៃរដ្ឋឬក៏សមាគមរដ្ឋាភិបាលដែលយើងទទួលស្គាល់ថាជាអង្គការសហជីវជាតិនេះឯងដូច្នេះនិយាយឲ្យចំទៅវាជាទិវាឬក៏ជាទ្រព្យសម្បត្តិរបស់អង្គការសហជីវជាតិហើយបើកាលណាវាជាទ្រព្យសម្បត្តិរបស់អង្គការសហជីវជាតិវាជាទ្រព្យសម្បត្តិវាជាអ្វីមួយរបស់ជាតិនីមួយៗទាំងអស់ដែលជារដ្ឋជាសមាជិកអង្គការសហជីវជាតិដូច្នេះរឿងសំខាន់គឺជារឿងរបស់ជាតិនីមួយៗជារឿងបរដ្ឋាភិបាលមួយៗជាអ្នកធ្វើការអប់រំផ្សព្វផ្សាយទៅវិញឯងយើងខាងអង្គការសង្គមស៊ីវិលគាត់តែជាអ្នកជួយបំពេញបន្ថែមដើម្បីលើកកម្ពស់ការយល់ដឹងទិវានឹងទៅដល់សង្គមជាតិទាំងមូលជួយរួមចំណែកទៅដល់រដ្ឋទៅវិញតាក៏ប៉ុន្តែយើងឃើញថាខាងផ្នែករដ្ឋាភិបាលគឺគាត់បានតែអនុម័តទិវានឹងក៏ប៉ុន្តែដូចជាមិនបានផ្សព្វផ្សាយឲ្យជាតិនឹងបានយល់ឲ្យដឹងទូលំទូលាយពីរឿងទិវានឹងដែរបាទអត្ថន័យនេះមានន័យថាគឺចង់បញ្ជាក់ជូនថារដ្ឋាភិបាលក្នុងឋានៈជាអាជ្ញាធររបស់រដ្ឋគឺត្រូវធ្វើការបែងចែកភោគផលសេដ្ឋកិច្ចត្រូវបង្កលក្ខណៈឲ្យគ្រប់សមាជិកសង្គមនិយាយឲ្យចំគឺជាតិមួយនៃជាតិរបស់យើងនឹងគឺទទួលបានយុត្តិធម៌ទទួលបានភាពត្រឹមត្រូវទទួលបានយុត្តិធម៌ឲ្យបានសមស្របក្នុងឋានៈជាពលរដ្ឋមួយនេះគឺថាធ្វើយ៉ាងម៉េចគឺរដ្ឋាភិបាលត្រូវតែរកយុត្តិធម៌ត្រូវតែបង្កើតឲ្យមានជាគេហៅថាមុខរបរការងារធ្វើនឹងឲ្យបានយុត្តិធម៌រៀងខ្លួនទៅតាមភាពជំនាញដែលខ្លួនចង់ធ្វើគឺមានន័យថាបើសិនជាមានបញ្ហាអីរដ្ឋត្រូវរកយុត្តិធម៌ឲ្យបានយុត្តិធម៌ត្រឹមត្រូវសម្រាប់បុគ្គលមួយបាទមានន័យអញ្ចឹងបាទនៅកម្ពុជាឆ្នាំនេះគឺជាលើកទី1ដែលប្រទេសកម្ពុជារំលឹកទិវានេះតើហេតុអ្វីបានជាយើងត្រូវតែធ្វើនៅក្នុងឆ្នាំនេះតាមពិតទៅនេះជាទិវាដែលមហាសន្និបាតអង្គការសហជាតិបានអនុម័តនៅឆ្នាំ2007សម្រាប់គ្រប់ជាតិទាំងអស់ដែលជាសមាជិកអង្គការសហជាតិនឹងគឺលើកកម្ពស់ផ្សព្វផ្សាយយល់ដឹងពីទិវានេះសម្រាប់យុត្តិធម៌នៃប្រជាពលរដ្ឋម្នាក់ៗនៅក្នុងជាតិនីមួយៗហ្នឹងប៉ុន្តែកម្ពុជាយើងសម្រាប់ទិវានេះមួយគឺថាយើងមិនទាន់បានប្រារព្ធឲ្យបានទូលំទូលាយឲ្យបានដឹងឮជាទូទៅនៅក្នុងស្រុកយើងទេក៏ប៉ុន្តែឆ្នាំនេះយើងយល់ឃើញថាដោយសារទិវានេះគឺជាទិវាដែលទទួលស្គាល់អង្គការសហជាតិគឺមានន័យថាជាតិនីមួយៗនឹងឯងជាអ្នកជួយលើកកម្ពស់ការយល់ដឹងនៅក្នុងបណ្ដារដ្ឋជាសមាជិកអង្គការសហជាតិដូច្នេះបានជាខាងអង្គការសង្គមស៊ីវិលចាប់ផ្ដើមនិយាយពីបញ្ហានេះក្នុងគោលបំណងដើម្បីអប់រំផ្សព្វផ្សាយឲ្យបានដឹងទូលំទូលាយនៅក្នុងសង្គមជាតិយើងទាំងមូលបាទចៃដន្យពេកទេដែលប្រទេសកម្ពុជាយើងឃើញថាស្ថានភាពក្រោយពីការបោះឆ្នោតហាក់ដូចជាមានភាពតានតឹងនៅឡើយតើវាអាចជាការលំបាកដែរទេសម្រាប់សង្គមស៊ីវិលនៅក្នុងការអបអរពិធីនេះខ្ញុំចង់ជម្រាបជូនថារឿងនេះគឺមិនមែនជារឿងចៃដន្យទេគឺជារឿងប្រក្រតីដែលរដ្ឋមួយជាអង្គការរបស់អង្គការសហជាតិត្រូវតែធ្វើអញ្ចឹងក៏ប៉ុន្តែបញ្ហាគឺត្រង់ថាតើរដ្ឋមួយរបស់សមាជិកអង្គការសហជាតិនឹងតើគួរលើកកម្ពស់ការយល់ដឹងអំពីទិវានៃយុត្តិធម៌សង្គមយ៉ាងដូចនេះឬក៏អត់បញ្ហាគឺនៅតែនឹងក៏ប៉ុន្តែយើងយល់ឃើញថាដោយសារតែទិវានេះគឺនិយាយអំពីតម្លៃរបស់មនុស្សយុត្តិធម៌របស់មនុស្សនៃមួយយុទ្ធធនគឺមានជាតម្លៃរបស់មនុស្សមួយដែរដូច្នេះយើងគួរតែធ្វើការផ្សព្វផ្សាយឲ្យពលរដ្ឋនៃជាតិមួយគួរតែយល់ពីតម្លៃនៃថ្ងៃហ្នឹងគឺដើម្បីយើងស្វែងរកយុទ្ធធនជូនពលរដ្ឋទាំងអស់គ្នានៅតាមបណ្ដារដ្ឋមួយបាទមានសកម្មភាពអ្វីខ្លះដែលសង្គមស៊ីវិលកម្ពុជានឹងរៀបចំអបអរសកម្មភាពរបស់ខាងសង្គមស៊ីវិលយើងគឺមិនមានអីធំដុំទេដោយសារតែទិវានេះគឺការយល់ដឹងរបស់ប្រជាពលរដ្ឋទូទៅសូម្បីតែក្នុងចំណោមអង្គការសង្គមស៊ីវិលក៏មានកម្រិតនៅឡើយដែរដូច្នេះគាត់នឹងមានទី1គឺយើងបានធ្វើការផ្សព្វផ្សាយតាមប្រព័ន្ធព័ត៌មានសង្គមជាទូទៅបាទទី2ក៏មានការជួបជុំខ្លះនៅរាជធានីភ្នំពេញក៏ដូចនៅតាមបណ្ដាខេត្តក្រុងមួយចំនួនប៉ុន្តែខ្ញុំសូមបញ្ជាក់ជូនថាដោយសាររឿងនេះគឺការយល់ដឹងនៅមានកម្រិតដូច្នេះមិនទាន់មានការរៀបចំពិធីឲ្យអកធឹកដូចជាបុណ្យទិវាសិទ្ធិមនុស្សអន្តរជាតិនោះទេបាទនិយាយអំពីយុត្តិធម៌សង្គមសម្រាប់ប្រទេសកម្ពុជាថាក្នុងនាមលោកជាអង្គការសង្គមស៊ីវិលដែលធ្វើការងារពាក់ព័ន្ធជាមួយនឹងការការពារសិទ្ធិកម្ពុជាមើលឃើញយុត្តិធម៌សង្គមនៅកម្ពុជាយ៉ាងម៉េចដែរសម្រាប់កម្ពុជានេះយុត្តិធម៌សង្គមគឺនៅមានបញ្ហាច្រើនបាទយើងនិយាយឲ្យចំទៅគឺថាដូចជាបញ្ហាក្តៅគគុកបញ្ហាដីធ្លីរងថ្ងៃនេះបាទគ្នាអ្នកខ្លះក៏
បានមានឱកាសនៃការកាន់កាប់ធនធានធម្មជាតិដីនេះគឺធំធេងច្រើនតែឯងចឹងទៅក៏ប៉ុន្តែអ្នកខ្លះហាក់ដូចជាគ្រាន់តែកាន់កាប់ដីផ្ទះមកផ្ទះសម្បែងដើម្បីសង់លំនៅឋានក៏ពិបាកដែរដូច្នេះបើនិយាយអំពីយុទ្ធធម៌សង្គមមានន័យថាយុទ្ធធម៌ម្នាក់នៃសមាជិកសង្គមគឺមានបញ្ហាច្រើននៅកម្ពុជាគឺសំដៅទៅលើអយុត្តិធម៌ក្នុងការទទួលបានការកាន់កាប់ដីធ្លីនេះឯងបាទនិយាយមួយបែបទៀតគម្លាតរវាងអ្នកមាននិងអ្នកក្រនេះតើវាជាអយុត្តិធម៌សង្គមដែរទេក្នុងនាមលោកជាអ្នកការពារសិទ្ធិមនុស្សដែលរឿងនេះគឺពិតជាអយុត្តិធម៌ត្រង់ថាអ្នកខ្លះមានឱកាសរកស៊ីទទួលទានធ្វើបិទតែអ្នកនោះរកស៊ីដោយប៉ះពាល់ទៅដល់សមាជិកសង្គមដទៃទៀតក៏ដោយក៏ប៉ុន្តែហាក់ដូចជាវិធានការរបស់រដ្ឋនេះមិនបានដោះស្រាយឲ្យបានយុត្តិធម៌គឺបញ្ហានៅទៅនោះដូច្នេះបើកាលណាគេនិយាយពីរឿងយុត្តិធម៌សង្គមគឺគេចង់និយាយអំពីការពង្រួញនៃមួយនេះគឺថាពង្រួញអំពីភាពក្រីក្រនៅក្នុងសង្គមឲ្យបានក្បែរគ្នាឲ្យបានប្រហាក់ប្រហែលគ្នាបញ្ហាទី2គឺត្រូវធានាថាធ្វើយ៉ាងម៉េចរដ្ឋត្រូវធានាធ្វើឲ្យមនុស្សមានមុខរបរមានការរស់នៅឲ្យបានសមស្របក្នុងឋានៈជាមនុស្សដូចគ្នានៅក្នុងសង្គមគឺគេនិយាយអំពីការដោះស្រាយអំពីគុណភាពជីវិតរបស់មនុស្សធ្វើយ៉ាងម៉េចឲ្យមានគុណភាពជីវិតនេះមិនអាចដូចគ្នា2 4បានទេប៉ុន្តែហើយនោះឲ្យវាប្រហាក់ប្រហែលគ្នាដើម្បីឲ្យមនុស្សមានជីវភាពក្នុងការរស់នៅក្នុងកម្រិតមូលដ្ឋានដែលអាចរស់បានសមស្របក្នុងឋានៈជាមនុស្សបាទដោយសារថ្ងៃនេះគឺជាទិវាយុត្តិធម៌សង្គមខ្ញុំសូមសំណូមពរអំពាវនាវទៅដល់រដ្ឋាភិបាលធ្វើយ៉ាងម៉េចទៅដាក់ជីវវិធានការដើម្បីដោះស្រាយឲ្យមានយុត្តិធម៌សម្រាប់មនុស្សម្នាក់ៗដែលជាពលរដ្ឋខ្មែរម្នាក់ៗឲ្យមានយុត្តិធម៌នៅក្នុងសង្គមតាមរយៈទទួលបាននៅការអនុវត្តសិទ្ធិរបស់ខ្លួនឲ្យបានសមស្របឲ្យបានស្រួលបួលឧទាហរណ៍ដូចជាការកាន់កាប់ធនធានដីធម្មជាតិនេះគឺជារឿងមួយដែលយើងកំពុងមានបញ្ហាគឺសំណូមពរដល់រដ្ឋាភិបាលធ្វើយ៉ាងម៉េចឲ្យមនុស្សទទួលបានសិទ្ធិនៅការកាន់កាប់ដីធ្លីដើម្បីប្រកបមុខរបររបស់ខ្លួនឲ្យបានសមស្របរៀងៗខ្លួនបាទនៅកម្ពុជាយើងឃើញថាក្រោយការបោះឆ្នោតស្ថានភាពថ្មីនឹងចុងក្រោយនេះហាក់ដូចជាមិនទាន់ធូរស្រាលមែនទែនទេបើសិនជាប្រទេសជាតិមួយមិនទាន់មានសន្តិភាពនៅឡើយថាតើពាក្យយុត្តិធម៌សង្គមនេះអាចនឹងត្រូវបានប្រើប្រាស់យ៉ាងដូចម្តេចដែរកត្តាជំរុញឲ្យមានយុត្តិធម៌សង្គមគឺមានកត្តាមួយសំខាន់គឺស្ថិរភាពនយោបាយហើយបើកាលណាគ្មានស្ថិរភាពនយោបាយទេធ្វើឲ្យសមាជិកសង្គមនីមួយៗអ្នកដែលមានសាច់ដុំធំអ្នកដែលមានកម្លាំងនយោបាយកម្លាំងសេដ្ឋកិច្ចច្រើនគឺតែងតែប្រព្រឹត្តអំពើអយុត្តិធម៌ទៅលើសមាជិកសង្គមដទៃទៀតដែលមានស្ថានភាពទន់ខ្សោយដូច្នេះចំណុចនេះបើសិនជាស្ថានភាពនយោបាយមិនទាន់រឹងមាំមិនទាន់មានស្ថិរភាពទេខ្ញុំជឿថាការទទួលបាននៃយុត្តិធម៌សង្គមដែលជាយុត្តិធម៌សម្រាប់ម្នាក់នៃសមាជិកសង្គមគឺមិនទាន់ទទួលបានទេដូច្នេះដើម្បីឲ្យបានខ្ញុំយល់ឃើញថាអ្នកនយោបាយកម្ពុជាអ្នកនយោបាយខ្មែរនេះគួរតែរិះរកមធ្យោបាយធ្វើម៉េចដើម្បីឲ្យមានជាដំណោះស្រាយនយោបាយសម្រាប់សេចក្តីសុខសន្តិសុខនៅប្រទេសកម្ពុជាឲ្យបានឆាប់ដែលធ្វើទៅបានបាទស្ដាប់ទៅដូចជាមានចម្ងល់ថាតើនរណាដែលជាតួអង្គសំខាន់នៅក្នុងការផ្ដល់ឲ្យមានយុត្តិធម៌នៅក្នុងសង្គមអ្នកដែលមានតួនាទីសំខាន់ដើម្បីផ្ដល់យុត្តិធម៌ក្នុងសង្គមគឺអ្នកដែលមានតួនាទីចម្បងគឺអ្នកនយោបាយនិងគណៈមន្ត្រីរដ្ឋនេះឯងបាទហើយបើកាលណាមន្ត្រីរដ្ឋគឺយើងសម្ដៅទៅលើគ្រប់ផ្នែកនៃមន្ត្រីរួមទាំងផ្នែកអ្នកកាន់មុខងារយុត្តិធម៌ផងដែរគឺនិយាយចំគឺខាងតុលាការនេះឯងបាទគឺទាំងអស់នឹងឯងគឺជាអ្នករួមផ្សំកម្លាំងជាមួយគ្នាដោះស្រាយរោគយុត្តិធម៌ជូនពលរដ្ឋម្នាក់ៗដែលជាកម្លាំងរបស់រដ្ឋក្នុងការធ្វើឲ្យរដ្ឋរឹងមាំទៅបានគឺដោយសារតែអ្នកដែលកាន់តួនាទីរដ្ឋគឺជាអ្នកបែងចែកភោគផលហើយជាអ្នករោគយុត្តិធម៌ជូននៃប្រជាពលរដ្ឋនៅពេលដែលមានបញ្ហាផ្សេងៗនៅក្នុងសង្គមបាទស្ដាប់ទៅប្រជាពលរដ្ឋខ្លួនឯងមានសិទ្ធិទេដើម្បីទាមទារយុត្តិធម៌សង្គមមានសិទ្ធិទេមានសមត្ថភាពទេដើម្បីការពារយុត្តិធម៌នៅក្នុងសង្គមនៅក្នុងនៃរបបប្រជាធិបតេយ្យគេថាពលរដ្ឋនេះគឺជាម្ចាស់អំណាចម្ចាស់ប្រទេសដូច្នេះអ្នកដែលមានសិទ្ធិតាមផ្លូវច្បាប់នេះគឺជាប្រជាពលរដ្ឋប៉ុន្តែគាត់ជាអ្នកមានសិទ្ធិគាត់ជាអ្នកកាន់សិទ្ធិហើយគាត់ដែលកាន់របស់សិទ្ធិនេះគឺទៅទាមទារឲ្យមន្ត្រីរបស់រដ្ឋអនុវត្តជាវិធានការដើម្បីសិទ្ធិរបស់គាត់ទទួលបានសម្រេចបានដូច្នេះប្រជាពលរដ្ឋគឺមានសិទ្ធិតាមផ្លូវច្បាប់គឺសិទ្ធិទទួលបានយុត្តិធម៌សិទ្ធិទទួលបាន
នៅអ្វីផ្សេងទៀតដើម្បីទ្រទ្រង់នឹងការរស់នៅរបស់គាត់ដូច្នេះក្នុងឋានៈប្រជាពលរដ្ឋជាម្ចាស់សិទ្ធិនឹងគឺរដ្ឋាភិបាលគួរតែបំពេញកាតព្វកិច្ចឲ្យបានម៉ឺងម៉ាត់ដើម្បីសិទ្ធិរបស់គាត់ទទួលបានអ្វីផ្សេងក្នុងការទ្រទ្រង់សកម្មរស់នៅរបស់គាត់នឹងគឺត្រូវបានសម្រេចដើម្បីជាការរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរនេះឯងបាទជាចុងក្រោយលោកមានសារអ្វីសម្រាប់ផ្ញើនៅក្នុងទិវាយុត្តិធម៌សង្គមពិភពលោកនៅក្នុងថ្ងៃនេះខ្ញុំថាដើម្បីជាការចេះដឹងដល់ប្រជាពលរដ្ឋទី1គឺខ្ញុំសូមសំណូមពររដ្ឋាភិបាលដោយសារតែទិវាយុត្តិធម៌សង្គមនោះគឺជាទិវារបស់អង្គការសហប្រជាជាតិបើកណាជារបស់អង្គការអាស៊ានគឺមានន័យថាជារបស់ជាតិនីមួយៗគឺខ្ញុំសូមឲ្យរដ្ឋាភិបាលគួរតែធ្វើការលើកកម្ពស់ការយល់ដឹងអំពីទិវាយុត្តិធម៌សង្គមចឹងឲ្យជាតិបានយល់ឲ្យបានទូលំទូលាយទី2គឺថារដ្ឋាភិបាលគួរតែស្វែងរកវិធានការផ្សេងដើម្បីដោះស្រាយបញ្ហាដើម្បីឲ្យប្រជាពលរដ្ឋខ្មែរម្នាក់ៗទទួលបានយុត្តិធម៌នៅក្នុងគណៈពេលដែលគេកំពុងតែមានភាពអយុត្តិធម៌ច្រើនបច្ចុប្បន្ននេះបាទដោយពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់កិច្ចសម្ភាសន៍តែត្រឹមនេះសូមជម្រាបថាលោកស៊ុនប៊ុនសាក់ជាប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ច្រាក់សូមជម្រាបលាបាទសូមជម្រាបលាបាទព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visual បារាំង AFEអរគុណសុភ័ក្រដែលបានរៀបចំនីតិភ្ញៀវប្រចាំថ្ងៃអំបញ្ញមិញនេះព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះយើងនិយាយអំពីវិបត្តិនយោបាយនៅប្រទេសអ៊ុយក្រែនដោយយើងមានអន្តរាគមន៍ពីឈៀងបុប្ផាជំរាបសួរបុប្ផាចា៎ជំរាបសួរម៉ូនីកានៅក្រៅប្រតិបត្តិការបង្ក្រាបយ៉ាងហិង្សាដែលបានសម្លាប់មនុស្សជាង20នាក់នៅអ៊ុយក្រែនសកម្មភាពការទូតកំពុងសម្រុកធ្វើខ្លាំងនៅថ្ងៃនេះទាំងនៅទីក្រុងប្រ៊ុយសែលនិងនៅទីក្រុងគៀវរដ្ឋមន្ត្រីការបរទេសបារាំងអាល្លឺម៉ង់និងប៉ូឡូយបានធ្វើដំណើរទៅទីក្រុងគៀវនាព្រឹកមិញនេះដើម្បីជួបពិភាក្សាជាមួយលោកប្រធានាធិបតីនិងក្រុមបកប្រឆាំងអ៊ុយក្រែននៅថ្ងៃនេះដដែលរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសទាំង3ត្រូវត្រឡប់ទៅប្រទេសបែលហ្សិកវិញដើម្បីចូលរួមក្នុងកិច្ចប្រជុំរបស់រដ្ឋមន្ត្រីការបរទេសសហភាពអឺរ៉ុបដែលត្រូវបើកជាបន្ទាន់ដើម្បីនិយាយពីវិបត្តិនៅអ៊ុយក្រែនតាំងពីមុនបើកកិច្ចប្រជុំគេបានលើកឡើងពីការដាក់ទណ្ឌកម្មទៅលើអ៊ុយក្រែនតើទណ្ឌកម្មរបស់អឺរ៉ុបជាជំរើសចាំបាច់ដែលគេត្រូវធ្វើដើម្បីដោះស្រាយវិបត្តិនៅអ៊ុយក្រែនឬបុប្ផាចាម៉ូនីកាទណ្ឌកម្មរបស់សហភាពអឺរ៉ុបគឺមិនត្រឹមតែចាំបាច់ទេក៏ប៉ុន្តែវាជាជំរើសចុងក្រោយដែលសហភាពអឺរ៉ុបនឹងត្រូវតែយកមកប្រើបន្ទាប់ពីបរាជ័យរបស់ខ្លួននៅក្នុងនយោបាយការទូតចាប់តាំងពីមានមហាបាតុកម្មនៅទីក្រុងគៀវម៉ូនីកាអឺរ៉ុបនឹងបានខិតខំប្រឹងដុតដៃដុតជើងជួយអន្តរាគមន៍នៅក្នុងវិបត្តិនយោបាយរបស់ប្រទេសអ៊ុយក្រែនដែលបានជួយសម្របសម្រួលឲ្យរដ្ឋាភិបាលអ៊ុយក្រែននឹងចូលជួបចរចាជាមួយនឹងក្រុមបកប្រឆាំងដើម្បីរកច្រកចេញនយោបាយមួយក៏ប៉ុន្តែការខិតខំប្រឹងប្រែងកន្លងមករបស់សហភាពអឺរ៉ុបនឹងមិនបានផ្ដល់ផ្លែផ្កាដោយភាគីចំនួនទាំងពីរនៅតែមិនអាចរកឃើញកិច្ចព្រមព្រៀងរួមគ្នាមួយហើយអំពើហិង្សារបស់អាជ្ញាធរអ៊ុយក្រែននេះទៀតសោតកាលពីថ្ងៃអង្គារថ្ងៃពុធនោះបានឈានទៅដល់សម្រាប់មនុស្សជិត30នាក់នេះគេនៅមិនទាន់រាប់ដល់ជនរងគ្រោះជាង20នាក់ផ្សេងទៀតដែលបានស្លាប់នៅក្នុងអំពើហិង្សានៅថ្ងៃនេះនៅក្នុងដំណាក់កាលនេះម៉ូនីកាសហភាពអឺរ៉ុបគឺមានតែប្រើវិធានការធរក្តៅដាក់គំនាបរដ្ឋាភិបាលអ៊ុយក្រែនតាមរយៈការដាក់ទណ្ឌកម្មនៅក្នុងរឿងការដាក់ទណ្ឌកម្មទៅលើអ៊ុយក្រែននេះប្រទេសសមាជិកអឺរ៉ុបទាំង28ប្រទេសមិនបានរួមគំនិតគ្នាជាធ្លុងមួយនោះទេសហភាពអឺរ៉ុបប្រទេសសមាជិកសហភាពអឺរ៉ុបខ្លះដែលស្និទ្ធទៅរករដ្ឋាភិបាលក្រុងគៀវបានប្រមានថាការដាក់ទណ្ឌកម្មនឹងមិនមែនជាដំណោះស្រាយល្អនោះទេពីព្រោះវាអាចនឹងរឹតធ្វើឲ្យរដ្ឋាភិបាលអ៊ុយក្រែននឹងបង្កើននៅការបង្ក្រាបកាន់តែខ្លាំងទៅលើក្រុមប្រឆាំងមួយវិញទៀតគេបារម្ភថាវានឹងអាចធ្វើអ៊ុយក្រែននឹងរឹតតែងាកចេញពីអឺរ៉ុបកាន់តែខ្លាំងហើយរត់ទៅអោបរកជំនួយពីរុស្ស៊ីដោយនៅក្នុងករណីរបស់ប្រទេសបេឡូរុស្ស៊ីហើយដោយសារតែមានការខ្វែងគំនិតនឹងការលើកឡើងពីកង្វល់ខាងលើនេះម៉ូនីកាប្រទេសសមាជិកអឺរ៉ុបខ្លះដែលចង់ឲ្យមានការដាក់ទណ្ឌកម្មភ្លាមទៅលើរដ្ឋាភិបាលអ៊ុយក្រែននោះបានបញ្ជាក់ថាទណ្ឌកម្មដែលសហភាពអឺរ៉ុបអាចដាក់ទៅលើអ៊ុយក្រែនគឺជាទណ្ឌកម្មដែលសម្ដេចបុគ្គលដូចជាក្រុមអ្នកទទួលខុសត្រូវទៅលើអំពើហិង្សាកាលពីថ្ងៃអង្គារជាដើមក៏ប៉ុន្តែមិនមែនជាទណ្ឌកម្មដែលសម្ដៅទៅលើរដ្ឋាភិបាលអ៊ុយក្រែនទាំងមូលនោះទេគឺតាំងពីថ្ងៃម្សិលមិញថ្នាក់ដឹកនាំរបស់ប្រទេសសមាជិកអឺរ៉ុបដូចជាលោកប្រធានាធិបតីបារាំងឬក៏នាយករដ្ឋមន្ត្រីអាល្លឺម៉ង់ជាដើមបានសន្យាថានឹងដាក់ទណ្ឌកម្មទៅលើអ្នកទទួលខុសត្រូវដែលបង្កើតឲ្យមានអំពើហិង្សាទៅលើបាតុករអ៊ុយក្រែនកាលពីថ្ងៃអង្គារសហភាពអឺរ៉ុបបានបញ្ជាក់ច្បាស់នៅត្រង់ចំណុចនេះម៉ូនីកាពីព្រោះថាការដាក់ទណ្ឌកម្មទៅលើរដ្ឋាភិបាលអ៊ុយក្រែនទាំងមូលនឹងអាចធ្វើឲ្យប្រជាជនអ៊ុយក្រែនឯនោះទេដែលជាអ្នករងគ្រោះនៅក្នុងរឿងដាក់ទណ្ឌកម្មនេះសហភាពអឺរ៉ុបគឺប្រយ័ត្នប្រយែងខ្លាំងពីព្រោះមិនចង់ខ្លាចជាសត្រូវរបស់ប្រជាជនអ៊ុយក្រែនការ
ការដាក់ទណ្ឌកម្មទៅលើបុគ្គលទៀតសោតគឺនឹងធ្វើឡើងនៅក្នុងរូបភាពបង្កកទ្រព្យសម្បត្តិការបដិសេធមិនផ្ដល់ទិដ្ឋាការដល់មន្ត្រីជាន់ខ្ពស់របស់អ៊ុយក្រែនដែលជាប់ពាក់ព័ន្ធទៅនឹងការបង្កើតអំពើហិង្សាហើយដែលចង់ធ្វើដំណើរចូលទៅក្នុងប្រទេសដែលជាសមាជិករបស់សហភាពអឺរ៉ុប Monica សហភាពអឺរ៉ុបប្រធានាធិបតីអាមេរិកដោយរួមទាំងប្រធានអង្គការអូតុងបានប្រតិកម្មខ្លាំងនិងព្រមានចាត់វិធានការតឹងទៅលើរដ្ឋាភិបាលអ៊ុយក្រែននៅក្រៅការបង្ក្រាបយ៉ាងហិង្សានិងបង្ហូរឈាមរបស់អាជ្ញាធរនៅទីលានឯករាជ្យក្នុងទីក្រុងគៀវមើលទៅបុប្ផាហេតុអីបានជាប្រទេសលោកខាងលិចដូចជាអឺរ៉ុបនិងអាមេរិកចាប់អារម្មណ៍នឹងវិបត្តិនយោបាយនៅអ៊ុយក្រែនខ្លាំងម្ល៉េះ Monica ដំបូងខ្ញុំចង់បញ្ជាក់ថាមិនមែនមានតែប្រទេសលោកខាងលិចទេដែលចាប់អារម្មណ៍ទៅនឹងស្ថានភាពនៅអ៊ុយក្រែនទាំងប្រទេសលោកខាងលិចនិងរុស្ស៊ីគឺសុទ្ធតែចង់ទាញប្រយោជន៍រៀងៗខ្លួនពីវិបត្តិនៅអ៊ុយក្រែននៅក្នុងករណីសហភាពអឺរ៉ុបអឺរ៉ុបខំប្រឹងលូកដៃចូលទៅក្នុងវិបត្តិនយោបាយអ៊ុយក្រែនដោយការពីបុព្វហេតុរបស់ក្រុមបាតកោពីព្រោះដោយមកតែពីបាតកោទាំងនោះបានធ្វើបាតកម្មដើម្បីទាមទាររដ្ឋាភិបាលងាកបែរចេញពីរុស្ស៊ីនិងចង់ភ្ជាប់ខ្លួនទៅរកសហភាពអឺរ៉ុបមិនត្រឹមតែខ្លាចបាត់បង់អ៊ុយក្រែនចូលទៅក្នុងដែនឥទ្ធិពលរបស់រុស្ស៊ីតែប៉ុណ្ណោះទេក៏ប៉ុន្តែអឺរ៉ុបដែលលូកដៃចូលដោះស្រាយចំនួននៅអ៊ុយក្រែនក៏ព្រោះតែអឺរ៉ុបនឹងចង់ការពារមុខមាត់របស់ខ្លួនពីព្រោះថាពេលនេះប្រទេសខ្លះដែលចូលមកចុះកិច្ចព្រមព្រៀងរួចហើយជាមួយសហភាពអឺរ៉ុបដូចជាប្រទេសហ្សកស៊ីជាដើមកំពុងតែតាមដានមើលជំហរនយោបាយរបស់អឺរ៉ុបនៅចំពោះមុខរុស្ស៊ីតែដឹងថាហ្សកស៊ីគឺជាប្រទេសដែលធ្លាប់ទទួលរងការវាយប្រហារពីរុស្ស៊ីបើសិនណាសហភាពអឺរ៉ុបមិនអាចជួយការពារអ៊ុយក្រែននិងបណ្ដោយឲ្យធ្លាក់ទៅក្នុងដៃរបស់រុស្ស៊ីនោះសហភាពអឺរ៉ុបនឹងអាចបាត់បង់នៅជំនឿទុកចិត្តពីប្រទេសផ្សេងទៀតដែលចង់មកចូលរួមជាមួយនឹងសហភាពអឺរ៉ុបនិយាយពីអាមេរិកវិញសមាជិកប្រសិទ្ធិអាមេរិកជាច្រើនអ្នកធ្លាប់បានធ្វើដំណើរទៅទីក្រុងគៀវដើម្បីគាំទ្រក្រុមបាតកោប្រឆាំងនឹងរដ្ឋាភិបាលវត្តមានរបស់សមាជិកសភាអាមេរិកនៅអ៊ុយក្រែនមិនមែនគ្មានន័យអ្វីនោះទេបាតកម្មនៅតាមផ្លូវរបស់អ៊ុយក្រែនបច្ចុប្បន្នគឺជាការតស៊ូប្រយុទ្ធដើម្បីអ៊ុយក្រែនដែលធ្លាប់ស្ថិតនៅក្នុងសហភាពសូវៀតនឹងឲ្យដើរនយោបាយសេរីតាមប្រទេសលោកខាងលិចក៏ប៉ុន្តែមើលទៅការទាមទាររបស់បាតកោគឺផ្ទុយស្រឡះពីគំនិតរបស់ថ្នាក់ដឹកនាំប្រទេសអ៊ុយក្រែននៅពេលដែលប្រធានាធិបតីអ៊ុយក្រែននឹងបានប្រកាសបែរខ្នងដាក់សិទ្ធិសហភាពអឺរ៉ុបនិងងាកទៅរកជំនួយពីរុស្ស៊ីតាមរយៈបាតកម្មនៅអ៊ុយក្រែនរុស្ស៊ីនៅវិញមើលឃើញថាអំណាចឥទ្ធិពលរបស់ខ្លួនកំពុងតែទទួលរងនឹងការគំរាមកំហែងរុស្ស៊ីចង់ឲ្យនិន្នាការនៃការធ្លាក់ចុះនៃឥទ្ធិពលរបស់រុស្ស៊ីនឹងឈប់ត្រឹមនេះគឺឈប់នៅត្រឹមបញ្ហានៅក្នុងប្រទេសអ៊ុយក្រែនអញ្ចឹងហើយបានជារុស្ស៊ីគឺថានៅតែចេញមកការពីរដ្ឋាភិបាលអ៊ុយក្រែនហើយនឹងលើកឡើងពីការប៉ុនប៉ងធ្វើរដ្ឋប្រហារពីសំណាក់ប្រទេសលោកខាងលិចទៅលើរដ្ឋាភិបាលអ៊ុយក្រែនក្រុមប្រឆាំងអ៊ុយក្រែនបានទាមទារឲ្យប្រធានាធិបតីអ៊ុយក្រែនចុះចេញពីតំណែងចំណែកសហភាពអឺរ៉ុបបានស្នើឲ្យមានការបោះឆ្នោតមុនអាណត្តិតែការបោះឆ្នោតនឹងអាចជួយបញ្ចប់វិបត្តិនយោបាយនៅអ៊ុយក្រែនបានឬទេបុប្ផាMonica វិបត្តិនយោបាយនៅអ៊ុយក្រែនមិនងាយនឹងអាចបញ្ចប់ហើយនឹងរឹតតែមិនអាចចប់ទៅទៀតត្រឹមតែការរៀបចំការបោះឆ្នោតតែប៉ុណ្ណោះគឺថាវិបត្តិនយោបាយពេលនេះមិនមែនជាបញ្ហាតែម្នាក់ឯងរបស់ប្រជាជនអ៊ុយក្រែនទៀតទេប្រជាជនអ៊ុយក្រែនលែងជាម្ចាស់លែងជាអ្នកធ្វើការសម្រេចចិត្តទៅលើជោគវាសនារបស់ប្រទេសខ្លួនដូចមុនទៀតហើយវិបត្តិនយោបាយនៅអ៊ុយក្រែនពេលនេះគឺថាបានចាក់ចេញផុតពីដៃប្រជាជនអ៊ុយក្រែនដោយធ្លាក់ទៅក្នុងលបែងប្រទាញប្រទង់ដែនអំណាចនិងដែនឥទ្ធិពលគ្នារវាងប្រទេសលោកខាងលិចដូចជាអាមេរិកសហភាពអឺរ៉ុបជាមួយនឹងរុស្ស៊ីនិយាយដល់ឡែកចំនួនសពថ្ងៃនៅអ៊ុយក្រែនមិនមែនជាចំនួនរវាងប្រជាជនអ៊ុយក្រែនជាមួយនឹងរដ្ឋាភិបាលអ៊ុយក្រែនទេក៏ប៉ុន្តែជាចំនួនរវាងប្លុក2គឺក្រុមប្រទេសលោកខាងលិចមានសហភាពអឺរ៉ុបនិងអាមេរិកដែលឆ្លោះជាមួយនឹងរុស្ស៊ីដែលចង់ត្រឡប់ទៅបង្កើតដែនឥទ្ធិពលសហភាពសូវៀតឡើងវិញរុស្ស៊ីមើលឃើញថាអឺរ៉ុបនឹងគឺជាដៃជើងរបស់អាមេរិកដែលតាមពិតទៅជាសត្រូវរបស់ខ្លួនធ្លាប់ជាសត្រូវរបស់ខ្លួននៅសម័យសង្គ្រាមត្រជាក់ដូច្នេះចង់ឬមិនចង់ Monica រុស្ស៊ីពិតជាមិនអាចលះបង់អ៊ុយក្រែននៅពេលនេះឲ្យធ្លាក់ទៅក្នុងដៃរបស់សហភាពអឺរ៉ុបបានទេពលគឺមូស្គូនឹងនៅតែការពារឲ្យខានតែបានមិនឲ្យរដ្ឋាភិបាលបច្ចុប្បន្នដែលមានទំនោរនយោបាយរបស់ខ្លួននោះធ្លាក់ចេញពីអំណាចនៅអ៊ុយក្រែនចង់ឬមិនចង់វិបត្តិនយោបាយនៅអ៊ុយក្រែននឹងមិនអាចបិទបញ្ចប់បានដរាបណាដែលក្រុមប្រទេសមហាអំណាចនឹងមិនឈប់លុកដៃចូលទៅក្នុងវិបត្តិផ្ទៃក្នុងនយោបាយរបស់អ៊ុយក្រែន Monica អរគុណបុប្ផាចំពោះបទអន្តរាគមន៍នៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFE លោកអ្នកនឹងស្គាល់ពិភពលោកកាន់តែច្បាស់លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE បទយូហ្គា
Hydroponic គឺជាឈ្មោះនៃបច្ចេកទេសដាំដំណាំមួយបែបថ្មីដែលមិនប្រើប្រាស់ដីសម្រាប់ដាំនោះទេខុសប្លែកពីការដាំដំណាំតាមបែបប្រពៃណីធម្មតាដោយប្រើប្រាស់ដីធ្វើរងជាដើមការដាំតាមបែប Hydroponic គឺប្រើប្រាស់តែទឹកនិងដាំនៅក្នុងទុយោតែប៉ុណ្ណោះជាមួយបច្ចេកទេសទំនើបបែបនេះប្រជាពលរដ្ឋខ្មែរជាច្រើនជាពិសេសអ្នកដែលរស់នៅទីក្រុងភ្នំពេញនិងតំបន់ផ្សេងៗទៀតបានចាប់អារម្មណ៍ចំពោះបច្ចេកទេសទំនើបបែបនេះយ៉ាងខ្លាំងអ្នកខ្លះចង់ដាំបន្លែ Hydroponic នេះសម្រាប់ធ្វើជាអាហារក្នុងគ្រួសារព្រោះថាជាដំណាំមិនប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតដែលនាំឲ្យប៉ះពាល់ដល់សុខភាពអ្នកខ្លះទៀតចង់យកការដាំបន្លែតាមបច្ចេកទេសទំនើបនេះដើម្បីធ្វើជាអាជីវកម្មព្រោះថាដំណាំនេះប្រើប្រាស់ធនធានតិចនិងកម្លាំងមនុស្សតិចប៉ុន្តែទិន្នផលវិញបានទទួលបានច្រើនសូមអញ្ជើញលោកអ្នកនាងស្ដាប់បទយការបស់សុនមេសាដូចតទៅអ្នកមីងហេតុអីបានជាអ្នកមីងចង់ដាំដំណាំតាមបែប hydroponic នេះព្រោះអីស្អីដែលសំខាន់គេបំផុតគឺពួកនឹងអត់ប្រើថ្នាំបាញ់សត្វល្អិតហ្នឹងហើយទី2វាចំណេញប្រៃយើងផងថ្នាំនឹងសម្រាប់សត្វល្អិតគឺការយើងដាំអានេះថាវាអត់ប្រើថ្នាំបាញ់សម្រាប់សត្វល្អិតហ្នឹងអាហ្នឹងជាសារៈសំខាន់ផុតតែថាកុំឲ្យយើងជាប់ជាតិពុលច្រើនពេកនៅក្នុងបន្លែយើងគឺទៅបង្កើតរបបដាំឡូស៊ីពី$3ដែរប្រហែលជាថ្ងៃក្រោយប៉ុន្តែឥឡូវអត់ទាន់ឥឡូវសម្រាប់ការពារសុខភាពខ្លួនឯងសិនចង់ដឹងពីកសិកម្មទំនើបគេធ្វើរបៀបម៉េចដំណាំ hydroponic ជាដំណាំបែបថ្មីដែលដាំនៅក្នុងទុយោទឹកដោយចោះជាចន្លោះនិងប្រើប្រព័ន្ធទឹកហូរវិលចុះវិលឡើងដើម្បីចិញ្ចឹមដើមដំណាំអ្នកដាំដំណាំតាមបែប hydroponic ត្រូវប្រើធ្នើរដែលមានកម្ពស់ប្រមាណជា2ម៉ែត្រកន្លះទៅ4ម៉ែត្រហើយមិនខុសពីការដាំដំណាំដោយប្រើប្រាស់ដីតាមបែបប្រពៃណីនោះទេអ្នកដាំអាចដាំបានបន្លែគ្រប់ប្រភេទក្នុងដែរគេបែងចែកឈ្មោះទី2តែគេកាត់ទី2ទី1យើងហៅថាជា hydro ហើយមានន័យថាស្រួលស្រាប់ទៅគឺថាយើងធ្វើការជាមួយទឹកការដាំបន្លែដាំដុះបន្លែក្នុងទឹកបាទព្រោះប្រភេទជីយើងដាំជាប្រព័ន្ធនេះជាស៊ីយ៉ូហើយយើងប្រើប្រព័ន្ធខូនេះជាបានធ្វើអញ្ចឹងនៅស្រុកគេភ្លើងគេថោកហើយណាមួយគេអត់ទៅដាក់ភ្លើងអញ្ចឹងគេអាចប្រើប្រព័ន្ធនេះល្អជាងវាចំណេញទឹកបានច្រើនហើយវាប្រើប្រព័ន្ធទឹកតិចអញ្ចឹងមានថាយើងប្រើទឹកហើយនឹងជីយើងប្រើតិចអញ្ចឹងវាយើងអាចដាំទៅបាននេះគ្នាដូចជាប្រព័ន្ធស៊ីយ៉ូនេះប្រហែលឃើញអញ្ចឹងបាទយើងប្រព័ន្ធនីវ៉ូហ្នឹងស៊ីយ៉ូខ្ញុំហ្នឹងមានកអញ្ចឹងហើយកាហូហ្នឹងមកចេះហើយវាធ្លាក់ចូលចេះអញ្ចឹងដល់ពេលណាវាខ្លីវាគេធ្លាក់អញ្ចឹងដល់ពេលទឹកធម្មតាទឹកកាហូមកវាធ្លាក់ទៅនេះធ្លាក់ចូលទៅដល់អញ្ចឹងកម្ពស់ទឹកវាទៀបតែបើបន្លែនៅទូខ្ញុំអាចមានកម្របគ្របចេះពីលើទៀតអញ្ចឹងទឹកវាបុកមកវាអត់ទាន់ហូរវាត្រូវឡើងទៅលើសិនដើម្បីធ្លាក់ចូលនៅកម្របទីលើទី2អញ្ចឹងដើម្បីថាឲ្យទឹកច្រើនដើម្បីឲ្យឬហ្នឹងអាបន្លែទី2វាដល់ឬហ្នឹងបាទទៅបន្លែយើងធំយើងអាចដកចេញតែម្ដងព្រោះឬទឹកយើងមានហើយឬវាដល់ទឹកហើយវាអាចធ្វើចឹងតែម្ដងដូចខាងនេះចឹងបាទហើយបើបន្លែដល់ពេលយើងដាំបន្លែទី2យើងអាចមាននិវត្តគ្របពីទឹកដើម្បីឲ្យទឹកវាឡើងពោះទីសិនអញ្ចឹងរយៈពេលថាយើងបាទទឹកវាក៏10ថ្ងៃកន្លះខែហើយពីខ្លះយើងមើលតាមបន្លែទឹកយើងឬវាដល់ទឹកយើងអាចដកបានបន្លែហ្នឹងនៅក្នុងទឹកគុណភាពវាគឺវាល្អថាម៉េចយើងដាំបន្លែប្រភេទនេះវាអត់មានតកតងនឹងការប្រើថ្នាំព្រោះវាយើងដាំក្នុងដីវាមានមេរោគក្នុងដីហើយនឹងស្មៅអញ្ចឹងវាធ្វើបន្លែយើងមានប៉ះពាល់ដល់បន្លែយើងអញ្ចឹងពេលខ្លះបើមិនតែយើងគ្រប់គ្រងនៃការយើងកម្ចាត់ឲ្យដៃអត់ឈ្នះយើងត្រូវប្រើថ្នាំហើយតកតងនឹងកសិករវាយើងគេប្រើថ្នាំដើម្បីទិន្នផលវាល្អដើម្បីគេតម្រូវការទីផ្សារអញ្ចឹងវាប៉ះពាល់ដល់សុខភាពហើយតកតងនឹងបន្លែនេះគឺវាអត់មានទេគឺយើងអត់មានថាស្មៅហើយយើងមិនគិតថាមានមេរោគនៅក្នុងដីមកប៉ះពាល់ដល់បន្លែយើងអញ្ចឹងធ្វើបន្លែយើងហ្នឹងល្អអត់មានប្រើថ្នាំទេបងវាតកតងថាបន្លែហ្នឹងវាទាមទារតែ NPK វាច្រើនអញ្ចឹងបើយើងដាក់ជីទៅហ្នឹង NPK វាបើ NPK អញ្ចឹងបើអ្វីដែលលើសពីហ្នឹងគឺវាបើទេជីថាវាមិនត្រូវការវាបើទេអញ្ចឹងបើយើងគិតថាប្រើជីច្រើនប៉ះពាល់សុខភាពគាត់នេះគឺប៉ះពាល់សុខភាពពីច្រើនបន្លែតាមដីប៉ះពាល់សុខភាពតកតងនឹងថ្នាំដែលបាញ់ទៅគឺវាប៉ះដល់ស្លឹកវាសល់នឹងស្លឹកជាប់នឹងស្លឹកដែលយើងយកមកញ៉ាំទៅវាប៉ះពាល់ដល់សុខភាពហើយពេលខ្លះបើសិនគេដាំហើយបើសិនថ្នាំនោះពេលខ្លះគេបាញ់ភ្លាមវាយកមកទៀតគាត់ទៅប៉ះពាល់ខ្លួនតែម្ដងអញ្ចឹងបើថាតកតងនឹងការប្រើជីគឺវាមានប៉ះពាល់ហើយទី2គឺវាជួយចំណេញទីកន្លែងយើងដាំប្រភេទនេះនៅពូមីបានឃើញវាចំណេញកន្លែងច្រើនអត់ដូចយើងដាំក្នុងដីហើយវាចំណេញតែពេលវេលាទេតកតងថាយើងដាំនៅនេះយើងថានៅផ្ទះយើងចាក់ទៅទឹកយើងអាចដាំបានអញ្ចឹងវាចំណេញកន្លែងមែនតើហើយយើងទៅផ្ទះយើងអាចដាំបានគ្នាអញ្ចឹងយើងមើលថាកន្លែងណាលទ្ធភាពយើងអាចដាក់បានគឺយើងដាក់បានគ្រប់កន្លែងវាចំណេញបាទតកតងមួយចង់ចន្លោះគុំដែលខ្ញុំចង់បង្ហាញជូនបងគឺយើងយកពីទឹកចុះប្រភេទយើងដាំសាឡាត់ពីទឹកល្អល្មមអញ្ចឹងប៉ុន្តែយើងអាចដាំបាន6គុំឬក៏7គុំពីខ្លះយើងអាចឡើងដល់8អាស្រ័យតែយើងឃើញថាពេលខ្លះយើងចោះយើងឃើញថាធំតែគឺប្លុកសោះច្រើនណាតែពេលដែលវាបន្លែយើងធំមិនដឹងថាវាជាតិអញ្ចឹងពេលដែលវាជាតិមានបន្លែខ្លះទៅល្អតែវាទទួលពលឿនបានអញ្ចឹងបើយើងចង់ឲ្យបានល្អគឺដាក់6ឬក៏7សម្ភារៈតែទៅសម្ភារៈយើងមាន GCAD ទៅនឹងសម្ភារៈទី1ដើម្បីយើងយកទៅដាំមកប្រព័ន្ធ hydroponic នោះគឺយើងមាន G ប្រភេទបាទ
G ពីប្រភេទ HGAB នេះផងដែរគឺអានេះកកក្រហមខ្ញុំបញ្ជាក់ពីកកក្រហមនេះមួយសិនកកក្រហមនេះគឺប្រភេទ GA នេះផងដែរគឺបើយើងនិយាយសាមញ្ញទៅគឺវាតំណាងឲ្យដីតែបើយើងខ្ញុំនិយាយឧទាហរណ៍ស្រាប់នេះគឺយើងប្រើទឹកម៉ាស៊ីនគឺ B នេះគឺសារធាតុចិញ្ចឹមរបស់សម្រាប់បន្លែនេះតែម្ដងបាទអាទី1គឺតំណាងឲ្យដីអាទី2គឺតំណាងឲ្យសារធាតុចិញ្ចឹម1លីត្រ 3cc យើងវាល់វាទៅ30cc ក្នុងទឹក10លីត្រអញ្ចឹងបើសិនតែយើងប្រើដាំមកចោលយើងចាក់នេះតាមទឹករបស់យើងទឹកយើងថាដាំម្ដង20លីត្រគឺចាក់នេះជីដាំហ្នឹងដូចជាមានចាប់អារម្មណ៍ដូចវាអស្ចារ្យដែរណាស្រុកយើងមិនដែលឃើញលោកគុណដាំនៅផ្ទះឬក៏ដាំនៅកន្លែងកិច្ចការអីខ្ញុំដាំជាគ្រឿងលម្អនៅមុខផ្ទះទេមិនមែនជាចំការឬកសិដ្ឋានអីទេប៉ុន្តែសារការខ្ញុំឃើញនៅក្នុង Facebook អីគេស្គាល់គេទៅយើងមើលទៅឃើញវាដូចជាល្អដែរហើយជាប្លែកជាយើងធ្វើលុះណាតែខ្ញុំមកទីខែចូលនិវត្តទៅខ្ញុំចាប់ផ្ដើមធ្វើជាអាជីវកម្មហើយឥឡូវគាត់ជាសាក់លបងសិនបើសិនជាគេធ្វើឲ្យបានគេគ្រប់គ្នាគេជុំធ្វើបានគេច្បាស់ជាចំណេញប្រហែលគេមិនបានប្រាប់រឿងច្រើនអីចឹងបើអត់ចំណេញគេជុំធ្វើបានខ្ញុំយល់ហ្នឹងវាឃើញមានរបស់ដាច់ខ្លាំងខ្លាំងអញ្ចឹងហូកំថ្មីហើយមាននេះចាអាហ្នឹងដែលធ្វើឲ្យយើងសប្បាយចិត្តហើយយើងចង់សារជាអ្វីដែលថ្មីយើងស្គាល់ជួហើយយើងទៅមកកន្លែងសិនអ្វីដែលថ្មីយើងចង់ឃើញចង់ស្គាល់មីងហ្នឹងមករៀនហ្នឹងគឺមីងមានដីនៅក្បែរផ្ទះហ្នឹងសល់ច្រើនហើយក៏អបសុកក៏ដាំបន្លែលេងទៅដើម្បីសុខភាពណាគេធ្វើតាមជប៉ុនធ្វើតាមអាមេរិកអញ្ចឹងណាធ្វើតាមទីស្រុកក្រៅហ្នឹងគេធ្វើអញ្ចឹងកូរ៉េក៏គេធ្វើអញ្ចឹងដែរហើយប៉ុន្តែសម្រាប់មីងមានអារម្មណ៍ថាប្លែកនៅពេលដែលឃើញអញ្ចឹងមានអារម្មណ៍ថាតែយើងជឿនឿណាស់ឡើយមីងមួយទៀតសម្រាប់មីងយកពេលដែលមកដាំមីងគិតថានឹងមានបញ្ហាប្រឈមអីគេខ្លះសម្រាប់ការដាំរបស់មីងអត់មានអីពិបាកយើងសង្កេតមើលពីពេលយមប្រកាសថាយមបើកវគ្គសិក្សាវាកុហកចូលក្នុង Facebook បានតែ3ឬ4ថ្ងៃគឺមួយខែបើយមគឺ15នាក់នេះគឺត្រូវតែពេញហើយចាមានគេចាប់អារម្មណ៍ច្រើនណាស់មានច្រើនប្រភេទប៉ុន្តែរឿងអ្នកនៅមកពីសៀមរាបកូនសិស្សយមពីសៀមរាបច្រើនគេយកទៅហ្នឹងដើម្បីធ្វើអាជីវកម្មចាហើយបើអ្នកក្នុងពេញភាគច្រើនអត់ទេគេមករៀនដើម្បីឲ្យដាំបច្ចេកទេសថ្មីហើយគេដាំសម្រាប់មើលលម្អផ្ទះអ្នកខ្លះគេមករៀនដើម្បីទៅបង្រៀនតទៀតក៏មានដែរនេះបើតាំងពីពេលណាមកប្រហែលជា3ឆ្នាំហើយចាយមធ្វើដំបងធ្វើលេងនៅផ្ទះហើយបានចាប់ផ្ដើមមែនតើដែលយើងបើកហាងសម្រាប់យើងលក់ឧបករណ៍ឲ្យគេដែរហ្នឹងយមមោទនភាពកូនសិស្សទៅរៀនហើយគាត់មកប្រហករូបឲ្យមើលថាគេដាំឲ្យបានល្អអ្នកខ្លះបង្កើតជាអាជីវកម្មផ្ទាល់ខ្លួនគេមកអរគុណយើងអានេះគឺយមមោទនភាពខ្លាំងណាស់នឹងមានបញ្ហាប្រឈមអីដូចក៏មានការពិបាកដែរពីព្រោះយើងធ្វើសុខយើងអត់ទាន់មានទាំងអស់ការដាំបន្លែតាម hydroponic ផ្ដើមមានវត្តមាននៅប្រទេសកម្ពុជាតាមរយៈជនជាតិខ្មែរដែលធ្លាប់រស់នៅលើទឹកដីថៃមានលំនៅនៅក្នុងទីក្រុងតាខ្មៅខេត្តកណ្ដាលអ្នកស្រីម៉ាងពៅវីណាដែលជាម្ចាស់កសិដ្ឋាន hydroponic ដំបូងនៅកម្ពុជាបាននិយាយថារហូតមកដល់ពេលនេះយ៉ាងហោចណាស់មានមនុស្ស300នាក់ហើយដែលត្រូវបានបណ្ដុះបណ្ដាលបច្ចេកទេសដាំបន្លែតាមបែប hydroponic ដ៏ទំនើបនេះប៉ុន្តែបញ្ហាប្រឈមរបស់អ្នកប្រកបរបរដាំដំណាំ hydroponic គឺតម្រូវការនៃសម្ភារៈដែលត្រូវការពីបរទេសនិងតម្លៃថោកនៅលើទីផ្សារពីព្រោះបើយើងទៅរកអ្នកចំនួនអ្នកកណ្ដាលហ្នឹងគាត់សង្កត់តម្លៃយើងព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទពិភាក្សាគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង RFEអរគុណសន្និសាទដែលបានរៀបចំបទយកការសម្រាប់យប់នេះលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់យើងលោកអ្នកអាចស្ដាប់ឡើងវិញឬទាញយកអត្ថបទព័ត៌មានណាមួយដែលលោកអ្នកចង់បានដោយចូលទៅកាន់គេហទំព័រ www.khmer.rfi.fr សូមជម្រាបដែរថាប្រសិនបើលោកអ្នកនាងប្រើប្រាស់ទូរស័ព្ទប្រភេទ Smartphone លោកអ្នកអាចចូលទៅទាញយកកម្មវិធីផ្សាយរបស់យើងដោយគ្រាន់តែចូលទៅកាន់ Play Store ឬ App Store ហើយជ្រើសរើសយកពាក្យ Radio Pure រួចទាញយកកម្មវិធី RFE Pure Radio នីតិខ្ញុំនិយាយពីភាសាដែលហេតុសម្បត្តិ Chronique bilingue ហេតុសម្បត្តិនៅក្នុងនីតិខ្ញុំនិយាយពីភាសានៅថ្ងៃនេះលោកហែលសម្បត្តិដែលលោកនឹងនិយាយអំពីប្រវត្តិសាស្ត្រដែលលោកនឹងនិយាយអំពីប្រវត្តិរបស់លោកដែលតាក់ទងទៅនឹងការសិក្សាភាសាបារាំងសូមអញ្ជើញស្ដាប់ដូចតទៅជំរាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិទាំងអស់
Cambodgien de nationalité, j'ai commencé à apprendre le français en classe de 6e au collège Sao en 1994 dans la ville de Battambang. Gano, Pisa Barang Chichumr Mui, Knong Chumnaum, Pisa Pi, Nika Seksa Pisa Borte, Damin Pisa Anglais, Chiku Prechen. J'avais choisi le français pour la simple raison qu'un professeur m'avait dit, sur la base d'un argumentaire dont je peine à me souvenir, qu'apprendre le français permettrait d'aller plus loin dans les études. ខ្ញុំមិនបានធ្វើការវិតម្លៃឬក៏វិនិច្ឆ័យពិសេសណាមួយលើសម្ដីរបស់គាត់នោះទេខ្ញុំគ្រាន់តែធ្វើតាមអ្វីដែលគាត់បាននិយាយជាដំបូន្មានតែប៉ុណ្ណោះ Mais aussi au regard du fait que mon cœur penchait vers la langue bien articulée et des études enrichissantes. Et en ce sens, la culture française, voire francophone en général, m'apparaissait très intéressante. ពេលនៅរៀនវិទ្យាល័យពីថ្នាក់ទី10ដល់ថ្នាក់ទី12ខ្ញុំបានប្រឡងជាប់ចូលរៀនថ្នាក់ពីរភាសាដែលក្នុងនោះភាសាបារាំងជាមុខវិជ្ជាចម្បងដែលត្រូវរៀនពី6ទៅ9ម៉ោងក្នុងមួយសប្តាហ៍ De plus, dans ce cheminement bilingue, les matières principales telles que les mathématiques, la physique et la biologie étaient enseignées à la fois en français et en khmer. ហើយសិស្សដែលបានបញ្ចប់ការសិក្សាថ្នាក់ពីរភាសានោះនឹងទទួលបាននៅសញ្ញាបត្រចំនួន2ទី1គឺសញ្ញាបត្រទុតិយភូមិដែលខ្មែរយើងតែងតែហៅថាបាឌុបនិងមួយទៀតគឺសញ្ញាបត្រមធ្យមសិក្សាថ្នាក់ពីរភាសា Diplôme de l'enseignement secondaire des classes bilingues ដែលសញ្ញាបត្រទាំងពីរហ្នឹងចេញដោយក្រសួងអប់រំ En même temps, à l'époque, je prenais aussi des cours privés de français au Centre culturel français de Battambang. Et c'est là où j'ai pu largement améliorer mon français avec des professeurs exceptionnels de français de nationalité aussi bien cambodgienne que française. ហើយគឺសម្ពាយនៃចំណេះដឹងភាសាបារាំងដែលបានសន្សំនាអំឡុងពេលប្រហែលឆ្នាំកន្លងមកនឹងហើយដែលបន្ទាប់មកបានធ្វើឲ្យខ្ញុំមានភាពងាយស្រួលនៅក្នុងការចូលរៀនថ្នាក់ឧត្តមសិក្សា francophone នៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ច En effet, à l'université, j'ai été classé au premier rang pour l'admission dans la filière spéciale en droit en 2011 que j'ai suivi en parallèle avec un cursus général de la licence en droit cambodgien. នៅក្នុងថ្នាក់បណ្ដុះបណ្ដាលពិសេសនៃច្បាប់បារាំងនេះមុខវិជ្ជាទាំងអស់ត្រូវរៀនជាភាសាបារាំងដែលមួយចំនួនធំបរៀនដោយសាស្ត្រាចារ្យបារាំងមកពីសាកលវិទ្យាល័យ Lumière Lyon 2 ប្រទេសបារាំង À l'issue de cette double formation, en plus du diplôme de premier cycle en droit cambodgien, j'ai obtenu également la licence en droit privé français délivrée par l'université Lumière Lyon 2. ក្រោយមកដោយសារតែការបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រច្បាប់បារាំងដោយជោគជ័យនៅភ្នំពេញខ្ញុំក៏មានភ័ព្វសំណាងទទួលបានអាហារូបករណ៍ពីរដ្ឋាភិបាលបារាំងដើម្បីបន្តការសិក្សាថ្នាក់ឧត្តមនៅប្រទេសបារាំងនិងកាណាដាពីឆ្នាំ2004ដល់ឆ្នាំ2006 Il s'agit d'un master 1 en droit des activités de l'entreprise et d'un master 2 en droit des affaires comparées à l'université Lumière Lyon 2 et à l'université de Montréal. ពេលត្រឡប់មកស្រុកខ្មែរវិញនៅខែកញ្ញាឆ្នាំ2006ខ្ញុំបានមកបង្រៀនមុខវិជ្ជាមួយចំនួនទាំងច្បាប់បារាំងនិងច្បាប់ខ្មែរនៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ច Ensuite, mes aptitudes en enseignement et mon bilinguisme m'ont permis de décrocher une bourse dans le cadre du programme canadien de bourse de la francophonie pour le doctorat en droit à l'université de Montréal en 2008. ហើយនៅពេលដែលខ្ញុំបន្តការសិក្សាថ្នាក់បណ្ឌិតផ្នែកនីតិពាណិជ្ជកម្មអេឡិចត្រូនិកនៅប្រទេសកាណាដានេះភាសាបារាំងរួមទាំងភាសាអង់គ្លេសផងដែរនោះបានដើរតួនាទីដ៏សំខាន់នៅក្នុងការ